ទងជាមួយនឹងការសម្ដែងរបាំនៅលើកោះកោកធ្លកហ្នឹងប្រហែលមួយគឺថាចង់និយាយថាប្រអងប៉កែអាយ៉ារោគមានពុកម៉ែបងកោកឌឹងឌឹងគឺថាការរៀបចំហ្នឹងគឺមើលទៅសែនសាកសមសួនខ្លាំងតែមែនទេបងយើងបាញ់ភ្លើងពត់ឲ្យលើកោះទៅឲ្យសម្ដែងនៅលើកោះហ្នឹងទៅពុកម៉ែបងឈរជុំវិញកោះមើលការសម្ដែងនោះអូយទស្សនវិជ្ជានេះគឺពិតជាស្រស់ស្អាតខ្លាំងមែនទេខ្ញុំមិនអាចបំភ្លេចឆ្នាំនេះគឺខ្ញុំពិតជាមិនអាចបំភ្លេចកោះទសុទ្ធនៅក្នុងថ្ងៃវិសាខបូជានឹងបានតែម្ដងសម្រាប់ខ្ញុំផ្ទាល់តែហ្មងណាបាទបាទវប្បធម៌ប្រពៃណីទំនៀមទម្លាប់អីទាំងណាអញ្ចឹងបាទភាសាអញ្ចឹងព្រះអង្គយកទាំងអស់នឹងឯងមកច្របាច់បញ្ចូលគ្នាហើយព្រះអង្គក៏ពោលពាក្យដសានចាក់ដោតដែរនៅថាវប្បធម៌រស់អីក៏ព្រោះវប្បធម៌រស់ជាមួយនឹងសាសនាអញ្ចឹងបើមិនជាវប្បធម៌មិនឲ្យសាសនារស់នោះសាសនានឹងសម្លាប់វប្បធម៌វិញហើយអើពីដើមអើយមកប្រទេសយើងមិនយកសាសនាជាធំហើយបកគោណាគឺអភិសេកខ្លួនឯងទៅជាអវតាររបស់ទេវតាឬក៏អវតាររបស់ព្រះវិស្ណុព្រះឥសូរអញ្ចឹងទៅដើម្បីមកគ្រប់គ្រងប្រទេសអតិទេពបាទអញ្ចឹងមានន័យថាយើងប្រាសាសនាដើម្បីមិនមែនត្រឹមតែរក្សាប្រពៃណីយើងប្រាសាសនាដើម្បីដឹកនាំនយោបាយទៀតគឺខ្ញុំចាប់អរំថាការពោលឲ្យទាំងអស់ហ្នឹងគឺជាការចងចាំអូយពាក្យដែលត្រូវណែណែពូហ្នឹងទីតាំងអីផ្សេងផ្សេងហ្នឹងសិតតែពាក្យពិបាកខ្ញុំស្ដាប់ពីរបីដងខ្ញុំស្ដាប់អត់ចាំហ្នឹងតែព្រះអង្គពូមកគឺថាត្រូវហើយពេលខ្លះមានខុសខ្លះមានត្រូវខ្លះក៏មិនតែគាត់ថាត្រូវភាគច្រើនត្រូវភាគច្រើនអញ្ចឹងណាហើយព្រះអង្គនៅចងចាំអីរឿងរ៉ាវសាច់រឿងទាំងអស់ហ្នឹងគឺថាអូពិតជាពិសេសវិសាលមែនទែនទទួលបានអារម្មណ៍មួយដែលមានសុខដុមរមនានៅក្នុងផ្លូវចិត្តរបស់យើងមែនទែនក្នុងមកគណៈពេលដែលព្រះអង្គកំពុងតែស្មូតហើយនឹងពំនូលនឹងព្រោះពេលហ្នឹងគឺមនុស្ស8ដល់10ម៉ឺននេះអត់សូវមាត់ទេបាទសូមគោរពជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងត្រឡប់មកដល់ផ្ទះរបស់យើងវិញហើយបន្ទាប់ពីធ្វើដំណើរអស់រយៈពេលជាច្រើនថ្ងៃហើយចេញម្ដង10ថ្ងៃម្ដង4 5ថ្ងៃដល់ពេលអញ្ចឹងទៅពេលខ្លះអាចនឹងឆ្កែឆ្មែចង់ភ្លេចមុខនឹងណ៎ឆ្កែព្រោះតាតាពេលមកដល់កន្លែងនេះឆ្កែព្រោះមានកត្រេតវាព្រោះបាទអញ្ចឹងបានថាពេលខ្លះពុកម៉ែបងប្អូននៅកំយោគំរូតាមពួកខ្ញុំអីបាទចេញពីផ្ទះឆ្ងាយយូរយូរយូរពេកបាទបាទតោះឥឡូវនេះគឺយើងនឹងមកធ្វើការសម្រាយនិងលំអិតនៅព្រឹត្តិការណ៍ដែលយើងបានជួបជាពិសេសគឺនៅក្នុងថ្ងៃវិសាខបូជាវិសាខបូជាបាទដោយសារតែនៅក្នុងព្រឹត្តិការណ៍គឺធំមែនទែនទោះបីជាវីដេអូយើងផុសច្រើនក៏ដោយខ្ញុំជឿថាយើងផាត់អស់ទេអញ្ចឹងហើយបានជាវាទៀមទីឲ្យពួកយើងទាំងពីរអ្នកនេះតម្រូវធ្វើការលំអិតព្រឹត្តិការណ៍មួយទៀតជូនមកលើកនេះមិនសង្ខេបទេបាទគឺលំអិតតែម្ដងបាទអញ្ចឹងពួកម៉ែបងប្អូនអាចរីករាយសម្ដាប់នឹងទស្សនានៅការលំអិតព្រឹត្តិការណ៍របស់ពួកខ្ញុំទាំងពីរនេះតែមានលោកគ្រូខ្មែរត្រាំខ្មែរនិងខ្ញុំប្រុសស្អាតសង្ឃឹមអះច្រឡំមែនទេបាទមែនសង្ឃឹមទេសង្ឃឹមដែលនឹងធ្វើការពិពណ៌នានិងលំអិតព្រឹត្តិការណ៍ទាំងអស់ជូនមកបាទប្រសាទដេលីអញ្ចឹងអរៀនរៀនដេលីទៅណាបាទទេបើកលុយបាទវិញមកមករកបាត់ដបងវិញអត់ឃើញឯងវិញដល់ពេញបាទឥឡូវនេះរៀនដេលីដេរៀនអីហ្នឹងវិញអស់ហើយនោះដល់ណាដល់ណីអស់ហើយផ្លូវមកផ្ទះណាតែឥឡូវយើងមិនបាច់ទៅវិញឆ្ងាយទេអើយបងតាក់ទងជាមួយនឹងព្រឹត្តិការណ៍វិសាខបូជាខ្ញុំឃើញថាវាមានសាច់រឿងជាច្រើនហើយក្នុងនោះខ្ញុំចង់ស្ដាប់នៅចំណាប់អារម្មណ៍បងតិចក្នុងមួយថ្ងៃមុននឹងព្រឹត្តិការណ៍មកដល់តើបងមានចំណាប់អារម្មណ៍អ្វីខ្លះដែរបងនៅពេលដែលបងទៅដល់ភ្លាមព្រោះកន្លងដូចយើងទៅដល់ដូចជាទៅដល់ពេលយប់មែនអត់បាទអញ្ចឹងទៅដល់មុនមួយថ្ងៃមានន័យថាព្រឹត្តិការណ៍ថ្ងៃវិសាខបូជាគឺថ្ងៃ15កើតខែពិសាខ
ត្រូវនឹងថ្ងៃទី22ប៉ុន្តែយើងទៅដល់មុនថ្ងៃទី21បាទអញ្ចឹងយើងក៏បានទៅមើលទីតាំងនឹងការរៀបចំដំបូងថ្ងៃដំបូងហ្នឹងគឺសម្រាប់ខ្ញុំវិញគឺខ្ញុំចាប់អារម្មណ៍ថាគ្រាន់តែទៅដល់ទីតាំងនឹងភ្លាមឃើញថាពុកម៉ែបងប្អូនដែលគាត់មានបំណងមកចូលរួមនៅក្នុងកម្មវិធីហ្នឹងគាត់មករងចាំដូចយើងដែរបាទហើយក្នុងហ្នឹងគឺមានការរៀបចំដូចថាមហារោងដំបងឡាយខ្ញុំគិតថាមហារោងហ្នឹងគឺជាមហារោងដែលរៀបចំដើម្បីពិធីវិសាខបូជាក៏ប៉ុន្តែនៅពេលដែលយើងទៅសាក់សួរព័ត៌មានអីផ្សេងផ្សេងទៅដឹងថាមហារោងនោះគឺមិនមែនដើម្បីប្រារព្ធកម្មវិធីវិសាខបូជាតែម្យ៉ាងទេគឺកម្មវិធីផ្សេងទៀតគឺជាកម្មវិធីបញ្ចុះបឋមសិលាកសាងនៅកន្លែងតម្កល់ព្រះពុទ្ធរូបនិងកសាងនៅសមិទ្ធផលបន្ថែមទៀតនៅលើកោះអញ្ចឹងណាបាទពុកម៉ែបងប្អូននៅពេលដែលខ្ញុំទៅដល់ហ្នឹងគឺយើងសង្កេតឃើញថាប្រជាពុទ្ធបរិស័ទដែលគាត់ចាប់ផ្ដើមទៅក្នុងថ្ងៃជាមួយយើងហ្នឹងគឺមានចំនួនច្រើនបាត់ហើយបាទហើយការរៀបចំទៀតក៏ដូចគ្នាជាពិសេសអាយដាមលោកជំទាវដែលគាត់ចំណាយថវិកាធនធានអីផ្សេងៗជាពិសេសការស្រោះហើយនឹងរបៀបរៀបចំអីផ្សេងផ្សេងអីហ្នឹងគឺចំណាយថវិកាច្រើនមែនទែនគាត់តែតម្លៃសរុបហ្នឹងចូលខ្ទង់100,000 ដុល្លារបាទបាទអញ្ចឹងខ្ញុំចាប់អារម្មណ៍ថាទឹកចិត្តពុកម៉ែបងប្អូនដែលទៅចូលរួមនៅក្នុងព្រឹត្តិការណ៍ថ្ងៃ22ថ្ងៃវិសាខបូជាហ្នឹងគឺពួកគាត់ចង់ទៅចូលរួមខ្លាំងហើយម្យ៉ាងវិញទៀតការរៀបចំហ្នឹងក៏ជាការរៀបចំមួយដ៏ធំខ្លាំងមែនទែនសម្រាប់វត្តចន្ទបច្ចុប្បន្នរាជអញ្ចឹងខ្ញុំគិតថាថ្ងៃហ្នឹងអត់សូវមានមនុស្សទេអាថ្ងៃដំបូងប៉ុន្តែមែនអញ្ចឹងឯងគឺមនុស្សច្រើនមនុស្សច្រើនខុសពីថ្ងៃបន្ទាប់ណាមានន័យថាបន្ទាប់ពីកម្មវិធីហ្នឹងដូចយើងបានឃើញបន្ទាប់ពីកម្មវិធីគឺមនុស្សស្ងាត់តែម្ដងអញ្ចឹងនៅពេលដែលដឹងថាមានកម្មវិធីធំធំកើតឡើងគឺតែងតែមានពុទ្ធបរិស័ទទៅរងចាំមួយថ្ងៃមុនដូចយើងដែរនឹងសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំគឺប៉ុណ្ណឹងបាទហើយចុះសម្រាប់បងវិញថ្ងៃដំបូងបងចូលទៅដល់ភ្លាមមានអារម្មណ៍មិនដែរបាទបាទអារម្មណ៍ខ្ញុំពុកម៉ែបងប្អូនបងអារម្មណ៍ខ្ញុំគ្រាន់តែទៅដល់ដំបូងភ្លាមខ្ញុំដឹងថាកម្មវិធីនេះមនុស្សនឹងមកចូលរួមបន្តិចទេអារម្មណ៍គឺដូចប្រាប់ឲ្យដឹងចាំមកពីព្រោះអីយើងធ្លាប់មានបទពិសោធន៍ហើយហ្នឹងបទពិសោធន៍ជាមួយនឹងពិធីឆ្លងស្ពានរបស់យើងហ៎ពិធីឆ្លងស្ពានបើតាមសន្និការបងថាចង់ធ្វើទូចតាទេប៉ុន្តែមនុស្សទៅឡើងប្រមាណ5-10,000នាក់ក្នុងហ៎ហើយដល់ទៅពេលឥឡូវយើងឃើញពិធីអីវិសាខបូជាយើងនេះខ្ញុំគ្រាន់តែឃើញថាដឹងតែអត់ទីទៀតហើយហើយចេះស្ដែងគឺអញ្ចឹងមែនចេះខ្ញុំចង់ចូលរួមបន្តិចខុសពីអារម្មណ៍ខ្ញុំណាអារម្មណ៍ខ្ញុំគិតថាមនុស្សអត់ច្រើនមូលហេតុពិធីបុណ្យឆ្លងស្ពានយើងគិតថាមានមនុស្សច្រើនវាអត់ចម្លែកទេពីព្រោះកម្មវិធីហ្នឹងវាប្រព្រឹត្តទៅចំពោះតែវត្តសត្វមួយដោយឡែកកម្មវិធីវិសាខបូជាមិនមែនប្រារព្ធធ្វើតែវត្តសត្វមួយគឺទូទាំងប្រទេសអញ្ចឹងវត្តដតៃផ្សេងទៀតដែលនៅក្នុងប្រទេសកម្ពុជារបស់យើងក៏គេប្រារព្ធធ្វើអញ្ចឹងពុទ្ធបរិស័ទអាចថានឹងបែកទៅវត្តរៀងខ្លួនទៅតាមវត្តធំៗដូចជាវត្តកុលតឹងវត្តល្បីៗ
ផ្សេងផ្សេងទៀតដែលនៅតាមបណ្ដាខេត្តក៏គេប្រពៃធ្វើអញ្ចឹងខ្ញុំគិតថាមនុស្សក្នុងថ្ងៃហ្នឹងមិនច្រើនទេប៉ុន្តែវាខំពីការរំពឹងទុកបាទបាទបើខ្ញុំគិតថាមិនតិចទេពីព្រោះអីទី1ហើយខ្ញុំជឿថាទឹកចិត្តដែលពុទ្ធបរិស័ទដែលចង់ជួបព្រះអង្គហ្នឹងគឺមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែកើនឡើងអត់ថមថយទេបាទអញ្ចឹងពួកគាត់បន់ឲ្យតែមានពេលឬក៏មានវេលាណាសម្រាប់នឹងអាចមកជួបព្រះអង្គមកបានទទួលការប្រសិទ្ធីប្រោះព្រំពីព្រះអង្គអញ្ចឹងណាហើយទៀតសោតហ្នឹងគឺថាអីយងតាមអវ័យដែលពួកយើងតែងតែផ្សាយផងទោះបីមិនផ្សាយចំក៏ដោយតែយើងនឹងមានព្រឹត្តិការណ៍នេះនោះអីតិចតួចអញ្ចឹងណាអញ្ចឹងខ្ញុំជឿថានឹងមានពុទ្ធបរិស័ទអញ្ជើញមកច្រើនមែនទែនហើយគ្រាន់តែទៅដល់ថ្ងៃហ្នឹងឃើញថាមានពុកម៉ែបងប្អូនដែលចាំបាត់ហើយហ្នឹងបាទចិត្តទំរំដល់ថ្ងៃហ្នឹងទៀតរឿងអីថាមិនច្រើនដល់តែពេលជាក់ស្ដែងមែនដោយការគិតរបស់ខ្ញុំអញ្ចឹងគឺថាមិនខុសទេគឺមកច្រើនតែមែនទែនហើយឃើញមួយទៀតការរៀបចំតកតងជាមួយនឹងការរៀបចំរោងការរៀបចំរោងមែនទែនទៅរោងមិនទូចណាទៅតឹងបដោយធំវែងណាបាទចូលជាក្បែរ20 30ម៉ែត្រដឹងចង់បាទរោងតង់40ម៉ែត្របាទក្បែរទៅនឹង50ម៉ែត្រណាបើបើយើងគិតបដោយរោងណា50ម៉ែត្រហើយមិនមែនតែមួយខ្នងទេគឺពីរខ្នងពីរខ្នងជាប់គ្នាបាទវាគ្រៀងកែងចេះរាងកាយសតទេសអលសអលសំតោសអលសតេ3បាត់3បាត់ហ្នឹងអញ្ចឹងខ្ញុំឃើញថាអូព្រឹត្តិការណ៍មួយហ្នឹងគឺដឹងថាកន្លែងមួយហ្នឹងគ្រាន់តែកន្លែងមួយហ្នឹងដឹងថាมันទូចបាត់ទៅហើយហ្នឹងហើយការរៀបចំខ្ញុំដើរទៅក្រោយទៅឃើញការកាច់ក្បាច់ផ្កាក្បាច់អីផ្សេងផ្សេងហ្នឹងគឺថាប្រណិតណាហ្នឹងព្រោះមុននឹងដល់កម្មវិធីហ្នឹងខ្ញុំទៅមើលគេធ្វើផ្កានៅខាងអារោងខាងក្រោយហ្នឹងគឺខ្ញុំទៅមើលគេកាច់ផ្កាកាច់អីសួរនំអ្នកកាច់ផ្កាកាច់អីហ្នឹងថាផ្កាហ្នឹងយកមកពីណាអាផ្កាគេហៅផ្កាបាក់សីសួរហ្នឹងយកមកពីម៉ាឡេយកមកពីអីចឹងទៅអញ្ចឹងឃើញថាអលេងមកអស់ដៃហ៎លេងមកអស់ដៃហើយហើយដល់ពេលយើងចូលដល់ព្រឹត្តិការណ៍ហ្នឹងគេថាមែនដោយការរំពឹងទុកដោយការស្មានរបស់យើងអញ្ចឹងបាទដោយការស្មានអញ្ចឹងអញ្ចឹងអាហ្នឹងគឺជាព្រឹត្តិការណ៍មួយមុននឹងដល់ថ្ងៃនេះមុននឹងដល់ថ្ងៃមេឃបូជារបស់យើងចុះបងឃើញថាទៀតអត់អឺចង់សួរបងវិញណោះសួរថាតើថ្ងៃដំបូងថ្ងៃទី21ហ្នឹងបងទៅដល់ទីតាំងវត្តហ្នឹងបងឃើញទឹកចិត្តរបស់ប្រជាពលរដ្ឋដែលគាត់ប្រជាពលរដ្ឋបរិស័ទដែលគាត់រងចាំនៅកន្លែងហ្នឹងហើយមានបានឃើញព្រះអង្គមិនឃើញវត្តមានព្រះអង្គទេថ្ងៃដំបូងអឺថ្ងៃហ្នឹងដូចអត់ឃើញផងតែប៉ុន្តែទឹកចិត្តរបស់ពុកម៉ែបងប្អូនវិញគឺថាមានក្តីសង្ឃឹមខ្ពស់មានក្តីរំពឹងខ្ពស់ថានឹងបានជួបព្រះអង្គអាហ្នឹងអ្វីដែលខ្ញុំឃើញហើយទោះបីជាមានឧបសគ្គមករារាំងក៏ដោយបើនិយាយថាឧបសគ្គគឺអាកាសធាតុភ្លៀងរលឹមអត់មានទៅផ្ទះទេណាគឺថានៅចាំនៅនឹងតទូអដិញណែឆាត់តទូកស៊ូអីនៅចាំនឹងទៅហើយក៏ជាភ័ពសំនាងដែរដែលវត្តសុទ្ធរបស់យើងអត់ភ្លៀងខ្លាំងបានត្រឹមតែរលឹមសំណាងពួកគាត់ឬក៏ថាជាអ្វីក៏នឹងតាមការយល់ឃើញទៅក៏មិនតែគាត់ថាអីពួកគាត់អត់បានថមថយអត់បានបោះបង់ទេបាទអត់បាទដកឃ្លាទៅតាមខេត្តវិញទេតាមទៅផ្ទះវិញចឹងនិយាយចឹងបាទអត់ទេគឺថានៅស៊ូរត់ជួចាំតរតែដល់ថ្ងៃហើយនឹងបានជួបព្រះអង្គបាទបាទទៅក៏ពួកគាត់បានជួបដូចនេះមែនប៉ុន្តែរហូតដល់ទៅថ្ងៃទី22ណោះបានជួបអូមែនទេយប់ហ្នឹងយប់ឡើងច្រឡំយប់ឡើងក៏បាននេះដែរហ្នឹងហើយអឺពួកគាត់មករងចាំហ្នឹងគឺគោលបំណងទី1ចង់ជួបពភៈរបស់ព្រះអង្គគោលបំណងទី2ចង់ចូលរួមថ្ងៃវិសាខបូជាអ្នកខ្លះដែលរងចាំនៅក្នុងថ្ងៃទី21ហ្នឹងគឺ
ដូចយើងអញ្ចឹងយើងទៅដល់ទៅថ្ងៃទី21ហើយយើងក៏បានថតនៅសកម្មភាពមួយចំនួនដើម្បីបង្ហោះចែករំលែកជូនដល់ពុកម៉ែបងប្អូននៅឆ្ងាយឆ្ងាយមិនបានទៅដល់ផ្ទាល់ទាំងអ្នកក្នុងស្រុកនិងក្រៅស្រុកហើយយើងក៏អត់បានជួបប្រវត្តិមានរបស់ព្រះអង្គដែរដោយសារអីដោយសារថ្ងៃហ្នឹងព្រះអង្គនោះនៅខាងត្បូងឃ្មុំនៅត្បូងឃ្មុំទេបាទព្រះអង្គនៅខាងត្បូងឃ្មុំនោះបាទថ្ងៃទី21ហ្នឹងណាបាទហើយព្រះអង្គនិមន្តមកដល់វត្តនៅពេលយប់បាទបាទព្រះអង្គមកដល់ពេលយប់យើងចេញផុតហើយបានឃើញមានប្រវត្តិមានរបស់ព្រះអង្គនិមន្តជប់ជាមួយនឹងពុទ្ធបរិស័ទធ្វើការប្រោះព្រំអីចម្ដាមអញ្ចឹងតើបាទអញ្ចឹងយើងអត់បានជួបព្រះអង្គទេប៉ុន្តែអពុកម៉ែបងប្អូនដែលនៅទីតាំងកន្លែងហ្នឹងបានជួបបាទហ្នឹងហើយបាទបាទបានជួបហើយបានជួបហើយគាត់ទៅផ្ទះវិញក៏មិនអឺខ្ញុំគិតថាពួកគាត់ដូចជាអត់ទេអត់ទេបាទដូចជាអត់ទៅត្រឡប់ទៅផ្ទះវិញគាត់រងចាំដល់ព្រឹកបាទអញ្ចឹងបានអាចថាគាត់ត្រឡប់ទៅវិញអញ្ចឹងណាបាទបាទអញ្ចឹងមកថាអីទឹកចិត្តរបស់ពុកម៉ែបងប្អូនដែលមកជួបជាមួយនឹងព្រះអង្គហ្នឹងគឺថាមានរំពឹងខ្ពស់មែនតើមានរំពឹងខ្ពស់ណាស់ហើយបើសិនជាមិនបានមកជួបទេច្បាស់ជាខកបំណងឲ្យព្រះអង្គក៏ព្យាយាមណាស់ដែរគិតមើលចុះពីឡានមកភ្លាមអត់មានបានសម្រាប់បានអីទេគឺថាមកប្រោះព្រំឲ្យទាំងយប់នឹងតែម្ងបាទបាទឲ្យតែឆ្លៀតបានគឺដឹងតែឆ្លៀតដែរហើយសំណោះព្រះអង្គមែនតើបងអើយខ្ញុំសំណោះព្រះអង្គគិតមើលថ្ងៃហ្នឹងគឺថាមកដល់បើតាមខ្ញុំស៊ើបសួរជាមួយនឹងសន្តិសុខអីក៏ថាមកដល់ហើយមកខ្ទង់ដល់10យប់10យប់ហើយស្អែកឡើងថ្ងៃទី22យើងទៅដល់វត្តប្រហែលជាម៉ោងខ្ទង់ប្រហែលខ្ទង់ជា7ព្រឹកបាទប្រហែលជា7ព្រឹកត្រូវហើយ7ព្រឹក7ព្រឹកព្រះអង្គនៅត្រួតពិនិត្យការងារបាត់អីហ្នឹងអញ្ចឹងបាទអូជុកខ្ញុំគ្រាន់តែចុះពីឡានភ្លាមខ្ញុំទាញកាមេរ៉ាវឹងទៅកោះចុះភ្លាមខ្ញុំទាញកាមេរ៉ាវឹងទៅកោះតែពេលហ្នឹងនឹងបងហើយនឹងបងរៀននីលីនឹងទៅដល់ណាបាត់អីទេគាត់ទៅពុបឃើញអឺព្រះអង្គដល់នោះបាត់ហើយម៉ោង5អញ្ចឹងមានអញ្ចឹងយើងអាចស្មានមកចេះម៉ោង7ព្រឹកព្រះអង្គត្រួតពិនិត្យការងារហើយហ្នឹងអញ្ចឹងសួរថាតើព្រះអង្គអីជួបព្រះអង្គនៅណាម៉ោង7ថ្ងៃទី22ណានៅរោងណាអូអញ្ចឹងខ្ញុំជួបដែរតាជួបដែរជួបដែរឃើញពួកឯងបងការចងចាំអត់ឆ្នាំអឺដោយសារអញ្ចេះអឺបងសង្ឃឹមគាត់និយាយថាជួបព្រះអង្គត្រួតពិនិត្យការងារប៉ុន្តែខ្ញុំមិនមែនគិតថាព្រះអង្គត្រួតពិនិត្យការងារទេគឺព្រះអង្គមកចូលរួមកម្មវិធីនឹងតែម្ដងខ្ញុំមុននឹងចូលរួមមិនព្រះអង្គពិនិត្យការងារហើយលើកដាក់កន្លែងណាកន្លែងណាទីតាំងតុកអីអីហ្នឹងព្រះអង្គមិនឈរបជាអូខ្ញុំខ្លាចខៃលោបងទៅជួបព្រះអង្គនៅកន្លែងរហ័តទឹកឬក៏នៅកន្លែងផ្សេងអញ្ចឹងណាអញ្ចឹងបានខ្ញុំថាបងសង្ឃឹមជួបព្រះអង្គមុនខ្ញុំទៀតអាហ្នឹងក្នុងចិត្តខ្ញុំខ្ញុំគិតមិញណាបងក៏ច្រឡំថាខ្ញុំជួបព្រះអង្គត្រួតពិនិត្យការងារសំណង់អីហ្នឹងហើយអូលោកឯងលោកបងយើងធ្លាប់ជួបព្រះអង្គរាល់ដងគឺព្រះអង្គត្រួតពិនិត្យការងារការដ្ឋានផ្សេងផ្សេងដែលសាងសង់កន្លែងផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងមិនចង់និយាយថាអញ្ចឹងមកយប់ហ្នឹងព្រះអង្គសឹងបានប្រមាណម៉ោងទៅអឺយើងមិនដឹងដែរបាទឥឡូវយើងចូលដល់ថ្ងៃទី22ណាចូលដល់22ហ្មងតើយើងថ្ងៃទី22បាទពុកម៉ែបងប្អូនគឺក្តីរំពឹងរបស់យើងយើងគិតថាថ្ងៃទី22ហ្នឹងនឹងថតយកនៅសកម្មភាពល្អល្អនឹងព្រឹត្តិការណ៍កក្រើកនៅក្នុងវត្តសុទ្ធនឹងចែករំលែកជូនបងប្អូនប៉ុន្តែពេលខ្លះវាខុសអំពីការរំពឹងទុកហេតុអីពុកម៉ែបងប្អូនតកតងជាមួយនឹងអាកាសធាតុតកតងជាមួយនឹងការចូលរួមតកតងជាមួយនឹង
អាកម្លាំងរបស់យើងនេះផ្ទាល់បាទខ្ញុំមានរឿងច្រើនណាស់ត្រូវនិយាយអញ្ចឹងតើតាមដានវីដេអូរបស់យើងបន្តដូចគ្នាដូចគ្នាបាទអេឈប់ខ្ញុំទៅមុនហ្នឹងអញ្ចឹងអញ្ចឹងមកថានៅពេលដែលបងទៅដល់ឃើញព្រះអង្គភ្លាមនៅពេលដែលថាតែបងទៅហ្នឹងថ្ងៃទី22ហ្នឹងបងរំពឹងថានឹងជួបព្រះអង្គប្រហែលជានៅម៉ោងណាខ្ញុំបើតាមខ្ញុំគិតបើសិនជាយើងងើបទៅតាំងពីម៉ោងអាចថាម៉ោង4ឬក៏ម៉ោង5ទៅដល់វត្តសិទ្ធពេលហ្នឹងខ្ញុំគិតថាព្រះអង្គកំពុងតែនៅលើកម្មនៅលើមហារោងកម្មវិធីហ្នឹងខ្ញុំគិតអញ្ចឹងមូលហេតុដោយសារតែរាល់លើករាល់ដងនៅពេលដែលមានកម្មវិធីធំធំម្ដងម្ដងណាគឺព្រះអង្គមានវត្តមានមុនស្រាប់មុនកម្មមានន័យថាមុនកម្មវិធីចាប់ផ្ដើមនៅពេលព្រឹកហ្នឹងគឺព្រះអង្គត្រួតពិនិត្យហើយម្ដងបាទបន្ទាប់ពីហ្នឹងមកព្រះអង្គចាប់ផ្ដើមចេញវត្តមាននៅពេលដែលកម្មវិធីហ្នឹងចាប់ផ្ដើមអាហ្នឹងជាទូទៅដូចជាកម្មវិធីកាមុនដូចជាកម្មវិធីកឋិនកម្មវិធីបញ្ចុះបឋមសិលាពីមុនអីមកហើយនឹងកម្មវិធីធ្វើពិធីបញ្ចុះបឋមសិលាសាងសង់ស្ពានក៏ដូចគ្នាព្រះអង្គត្រួតពិនិត្យពេលយប់ម្ដងពេលព្រឹកព្រះអង្គនិមន្តមកម្ដងទៀតខ្ទង់ម៉ោង4ម៉ោង5ម៉ោង5ព្រឹកបាទហើយនៅពេលដែលកម្មវិធីនឹងចាប់ផ្ដើមព្រះអង្គមានវត្តមានម្ដងទៀតអាហ្នឹងតាមការសង្កេតរបស់ខ្ញុំព្រឹកហ្នឹងក៏ខ្ញុំគិតថាប្រហែលជាដូចគ្នាប៉ុន្តែយើងត្រូវទៅរាំងយឺតបន្តិចបញ្ញាបញ្ញាក៏ពិតមែនប៉ុន្តែរាំងយឺតពុកម៉ែបងប្អូនគ្រាន់តែឈប់ឡានភ្លាមពួកយើងទាំងអស់គ្នាគឺអត់បង្អង់ពេលវេលាទេរត់រកផ្លូវរាំងខ្លួនដើម្បីថតនៅសកម្មភាពផ្សេងៗក្នុងវត្តចន្ទបុជតនារាមហ្នឹងខ្ញុំចាប់ផ្ដើមមុនដំបូងគឺខ្ញុំចាប់ផ្ដើមទៅពីមុខទៅបាទចាប់ផ្ដើមទៅពីមុខទៅរហូតចេះពេលព្រឹកនឹងដូចរាំងស្ងាត់ដែរអាយើងទៅម៉ោង7ហ្នឹងណាម៉ោង7ម៉ោង8ហ្នឹងដូចយ៉ាងស្ងាត់ដើរចូលទៅក្នុងបន្តិចមនុស្សច្រើនបន្តិចចូលទៅក្នុងបន្តិចមនុស្សច្រើនបន្តិចចូលទៅដល់លើកោះពឹបមិនសូវច្រើនទេក្នុងម៉ោង7ម៉ោង7ជាងចិត្តម៉ោង8ហ្នឹងខ្ញុំចាំបានថាប្រហែលជាក្នុងម៉ោងចិត្ត8មិនមែនម៉ោង7ម៉ោងចិត្ត8បានខ្ញុំកំពុងតែនៅលើរោហ្នឹងហើយសត្វតែលឺស្គររោក្តឿងឡើងបត់តមានព្រះអង្គចេញមកប្រៃតែម្ដងទាញកាមេរ៉ាវឹបដាក់ផ្លឹបចឹងហ្មងបាទដាក់ផ្លឹបសឹងតែរៀបចំជើងកាមេរ៉ាមិនតាន់បាទពេលហ្នឹងឯងព្រះអង្គក៏ចាប់ផ្ដើមនិមន្តនិមន្តហ្វាយគុំព្រះអនុគុណអីចឹងណាបាទអីផ្សេងផ្សេងទៅព្រះអង្គប្រាប់ចង្អុលបង្ហាញទៅត្រូវដាក់អីអីខ្លះអញ្ចឹងណាយើងបានឃើញស្រាប់ហើយពេលហ្នឹងបាទបើខ្ញុំវិញចុះពីឡានផ្លឹបមកខ្ញុំចាប់ដើមថតសកម្មភាពពីដូចជាពីកន្លែងលោកតសុតអាវត្តសុតមកមុនពីនេះទេពីកន្លែងលោកតសួងអញ្ចឹងថតហែមកសិបចូលមកដល់កន្លែងមហារោងហ្នឹងឃើញគេជុំមកឃើញកាមេរ៉ាលើកប្រងព្រៀតពួកបងប្អូនថតកាមេរ៉ាប្រងព្រៀតចេះចាប់ដើមឲ្យប្រត្រងលីចេះថាស្អីគេទៅអីទៅជុំនៅហ្នឹងណាជុំនៅហ្នឹងដល់ទៅពេលទៅអឺតមើលខ្វាច់អាព្រះអង្គអូអញ្ចឹងមានន័យថាទៅដល់ក្រោយខ្ញុំអញ្ចឹងមានតែក្រោយវិញហើយព្រោះបងចេញមកគឺបងមកកោះបដ ாய் តែខ្ញុំអត់ទេខ្ញុំចុះមកពីនេះវិញពីកន្លែងលោកតសុតវិញខ្ញុំចង់ធ្វើបច្ចុប្បន្នភាពឪពុកម៉ែបងប្អូនមើលបន្ថែមមកហើយវីដេអូហ្នឹងផ្ទុះក្រាន់ដែរបាទបាន 30-40k ដែរអញ្ចឹងអរគុណឪពុកម៉ែបងប្អូនដែលបានគ្រប់គ្រងម៉ែបងប្អូនគាត់តែលើតែ 30-40k ហ្នឹងឪពុកម៉ែបងប្អូនគ្រប់គ្រងច្រើនហ្នឹងគ្រប់ហ្មងខ្ញុំអត់បានទេវីដេអូរបស់ខ្ញុំខុសអត់ច្រើនទេហើយទោះតិចទៀត
អ្នកដឹងមិនដឹងអ្នកគ្រប់ត្រូលដឹងដឹងយ៉ាងម៉េចដូចរត់ទៅបងសង្ឃឹមដោយសារតែបងសង្ឃឹមសង្ហាជាងខ្ញុំមិនមែនឬក៏មិនអ្នកដឹងមិនដឹងពុកបាយបងប្អូនតែរឿងផ្ទៃក្នុងយើងកុំបកស្រាយអីបើថាបកក្តាមមិនទៅវានាំតែនាំតែឲ្យទ្រូងឲ្យកាយចឹកឲ្យទ្រូងឲ្យនេះទេឲ្យស្អីស្អាតមើលទៅទៅណាណូមិនឲ្យទ្រូងហ្នឹងមិនមែនចង់ឲ្យទ្រូងដោះអាវអូខេអញ្ចឹងខ្ញុំក៏ទៅនេះទៅក៏ចូលទៅដល់ហារូងក៏ឃើញព្រះអង្គខ្ញុំឃើញព្រះអង្គគឺខ្ញុំភ្ញាក់ព្រឹតភ្ញាក់ព្រឹតណាភ្ញាក់ព្រឹតត្រង់ណាចេះមែននេះទេថាអូព្រះអង្គសង្ស័យអត់សឹងទេមកយកហ្នឹងអត់ទេកុំគិតអញ្ចឹងអីចុះគិតមើលបើយើងនិយាយខាងដើមអញ្ចឹងកាលពីថ្ងៃទី21ចុះមកប្រោះព្រំអដិញនៃពុទ្ធបរិស័ទទាំងកដាលយប់ម៉ោង9ម៉ោង10យប់ហើយហ្នឹងហើយនៅមានការងារច្រើនទៀតខ្ញុំគិតថាព្រះអង្គមិនអាចសឹងនៅក្នុងត្រឹមម៉ោង11ទេរួចយើងទៅដល់នោះវាម៉ោង7ម៉ោងអីភ្លឺដែរហើយហ្នឹងហើយទៅដល់ឃើញព្រះអង្គនៅនឹងបាត់ទៅហើយអញ្ចឹងមានថាព្រះអង្គគឺថាភ្ញាក់ពីសារសង្ឃថាម៉េចតើនតើនណាតើនសុំទោសបងប្អូនអត់ចេះក៏តើនតើនពីសង្ឃហ្នឹងវាយ៉ាងហើយហ្នឹងក៏ម៉ោង5ម៉ោងអីប៉ុណ្ណេះហ្នឹងខ្ទង់ហ្នឹងម៉ោង4អីហ្នឹងម៉ោង4ព្រះអង្គតើនពីសង្ឃហើយហើយសង្ឃក៏ប្រហែលជាខ្ទង់ម៉ោង1ម៉ោង2 10ម៉ោង1អីហ្នឹងបាទអើបន្តិចតួចហ่าព្រោះខ្ញុំធ្លាប់យើងធ្លាប់ឮប្រសងនៃការរបស់ព្រះអង្គផ្ទាល់ណាព្រះអង្គថាតាំងពីខែ9មកអត់ដែលមានពេលសឹងបាន10ម៉ោងផងហ្នឹងបាទក្នុងមួយថ្ងៃណាអត់មានពេលសឹងបានដល់10ម៉ោងទេអញ្ចឹងមានន័យថាព្រះអង្គរវល់ក្នុងកិច្ចការងារផ្សេងជាច្រើនអឺត្រង់ចំណុចហ្នឹងខ្ញុំនឹកឃើញថានៅពេលដែលព្រះអង្គរវល់អញ្ចឹងហាក់បីដូចយើងដែលទៅនេះដូចរំខានព្រះអង្គវិញតាមែនតាដូចជាចឹងវិញអារម្មណ៍យូរទៅចឹងយូរទៅមានអារម្មណ៍ថាតែតិចខ្លួនឯងរំខានព្រះអង្គទៅដឹងអីព្រោះឲ្យតែឃើញព្រះអង្គគឺយើងថតមិនថាតែសកម្មភាពព្រះអង្គត្រួតពិនិត្យការដ្ឋានការងារអីទេសកម្មភាពផ្សេងទីគឺយើងតាមថតព្រះអង្គរហូតដោយសារអីគោលបំណងរបស់យើងចង់ចែករំលែកវីដេអូនឹងទៅដល់ពុកម៉ែបងប្អូនដែលនៅឆ្ងាយដែលគាត់មិនបានមកឃើញផ្ទាល់ឲ្យគាត់បានឃើញហើយដល់ពេលដែលគាត់បានឃើញហើយគាត់ក៏សប្បាយរីករាយអញ្ចឹងណាដល់ពេលអញ្ចឹងយើងចេះតែព្យាយាមថតអញ្ចឹងទៅបាទហើយដល់ពេលដែលយើងថតច្រើនពេកទៅមានអារម្មណ៍មួយថាដូចជារំខានព្រះអង្គដល់ហើយអញ្ចឹងណាអារម្មណ៍យើងចង់នេះហើយចង់ផ្អាកថតសិនអីអត់ទេមិនមែនចង់ផ្អាកថតទេប៉ុន្តែចង់មានពេលមួយនៅពេលដែលពេលវេលាល្អជួបជាមួយនឹងព្រះអង្គហើយអាចមានឱកាសនិយាយជាមួយព្រះអង្គបានយើងនឹងសុំកម្មាទោសអោសុំកម្មាទោសហ្នឹងហើយសុំកម្មាទោសព្រះអង្គក្នុងចិត្តរបស់ខ្ញុំចង់កម្មាទោសចេះហើយខ្ញុំក៏ធ្លាប់យល់សពដែរយ៉ាយល់សពកម្មាទោសព្រះអង្គអីយ៉ាថាជួបព្រះអង្គទៅក៏សັບតែព្រះអង្គដូចថានៅនឹងមុខយើងអញ្ចឹងយើងថ្វាយអង្គព្រះអង្គហើយដាក់កាមេរ៉ាថតអញ្ចឹងទៅក៏សុំកម្មាទោសព្រះអង្គថាព្រះអង្គខ្ញុំកណាកម្មាទោសផងព្រោះកន្លងមកខ្ញុំកណាថតព្រះអង្គគ្រូជាច្រើនបាទគ្រប់សកម្មភាពទាំងសម្ដែងពធទេសនាទាំងពិនិត្យកាងារក្នុងវត្តនិងសកម្មភាពផ្សេងជាច្រើនទៀតហើយនឹងដូចជាយើងនិយាយជាក់ស្ដែងអញ្ចឹងណាយើងនិយាយពីសកម្មភាពរបស់ព្រះអង្គហើយនឹងរឿងរ៉ាវជាច្រើនទៀតដែលយើងនិយាយតាក់ទងជាមួយព្រះអង្គអញ្ចឹងខៃឡូតូកំហុស
ដែលយើងនិយាយទៅដែលយើងធ្វើទៅហ្នឹងឯងវាមានកំហុសដោយអចេតនាអញ្ចឹងណាហើយសូមកម្មាទោសពីព្រះអង្គផ្ទាល់តែម្ដងបាទបាទនៅក្នុងយោសពក៏អញ្ចឹងហើយក្នុងចិត្តក៏គិតអញ្ចឹងដែរបាទបើសិនជាមានឱកាសមានពេលវេលាយើងនឹងនិយាយពាក្យហ្នឹងទៅកាន់ព្រះអង្គចង់ដឹងថាតើពេលហ្នឹងព្រះអង្គមានប្រសងនៃការមកកាន់យើងយ៉ាងម៉េចវិញទូមានយើងមិនទូមានយើងមិនវិញណាយើងយ៉ាងម៉េចវិញហើយយើងនឹងបានទទួលពាក្យអប់រំពីព្រះអង្គហ្នឹងយ៉ាងម៉េចខ្លះបាទតែក្នុងយោសពចេះពុកម៉ែបងប្អូនដែលក្នុងយោសពដែលខ្ញុំនិយាយមាញ់ណាដូចចិត្តយើងដែលយើងគិតຕົកណាក្នុងយោសពព្រះអង្គថាមិនអីទេប៉ុន្តែតែប្រសងនៃការអញ្ចឹងតែមិនអីទេអ្នកណាក៏មានកំហុសដែរកំហុសតិចតួចមិនដែរបងលោកមានសង្ឃិកាថាកំហុសហ្នឹងនិយាយថារឿងល្អរឿងអាក្រក់អ្នកដតីគេមើលឃើញអស់ហើយអ្នកដតីដែលគេគិតល្អហ្នឹងក៏ព្រះអង្គធ្លាប់បានជួបហើយរឿងល្អអ្នកដតសើគ្រប់ត្រហ្នឹងក៏ព្រះអង្គធ្លាប់ជួបហើយព្រះអង្គមិនទៅចាប់កំហុសយើងទេប៉ុណ្្នឹងណាអញ្ចឹងអាក្នុងយោសពហ្នឹងអញ្ចឹងណាបងអេប៉ុន្តែខ្ញុំចង់ដឹងថានៅពេលដែលយើងមានឱកាសនៅពេលដែលយើងកម្មាទោសព្រះអង្គអញ្ចឹងតើព្រះអង្គមានប្រសងដូចការដូចអ្វីដែលយើងយល់សពអត់អើយតាមពិតទៅតាមពិតទៅបងគ្រូខ្មែរជួបព្រះអង្គតញយហ្នឹងមិនតែដល់ពេលជួបអង្គគឺកៀងដាតហាមរួចផងហ្នឹងដូចថ្ងៃចុងថ្ងៃបន្ទាប់ពីវិសាខ3ថ្ងៃទី23ទី23ហ្នឹងពុកម៉ែបងប្អូនតែឃើញវីដេអូរបស់ខ្ញុំស្រាប់ហើយខ្ញុំជិះម៉ូតូជួលម៉ូតូគេទៅម្នាក់ឯងកូនទាជិះរ៉េរ៉េរ៉េបងសមានក៏អត់ទៅទេទៅតែឯងអញ្ចឹងជួបព្រះអង្គហើយព្រះអង្គសួរហើយក៏មិននិយាយហើយក៏មិននិយាយពេលហ្នឹងហ៎អត់ទេពេលហ្នឹងបងបជាការពីឯហ្នឹងខ្ញុំប្រឹងចូលទៅថតព្រះអង្គចិត្តដែរប៉ុន្តែព្រះអង្គកំពុងតែពិភាក្សាជាមួយមិនដឹងថាជាខាងជំនាញខាងអីណាខ្ញុំមិនដឹងទេណាអញ្ចឹងទៅខ្ញុំប្រឹងចូលទៅថតទៅក៏បងក៏ប្រាប់ថាកុំតន់អាចចូលអីព្រះអង្គធ្វើកិច្ចការងារអញ្ចឹងខ្ញុំបិទកាមេរ៉ាក៏ដើរទៅកន្លែងផ្សេងនៅពេលដែលព្រះអង្គនិមន្តមកកន្លែងព្រះអង្គខ្មៅព្រះអង្គប្រាក់នេះខ្ញុំក៏ចូលទៅថតព្រះអង្គហើយព្រះអង្គប្រាស់ព្រមថតអញ្ចឹងទៅព្រះអង្គនិមន្តឡើងឡានទៅព្រះអង្គមានប្រសងនៃការអើតមកមើលមុខចំហើយព្រះអង្គមានប្រសងនៃការថាអត់តែត្រឡប់ទៅវិញទេពេលហ្នឹងអារម្មណ៍របស់យើងអរពេករំភើបពេកគៀងចុចបិទទូរស័ព្ទហើយនិយាយជាមួយព្រះអង្គថាស្អែកឥឡូវតោះទៅមួយម៉ាត់ហ្នឹងហើយឥឡូវកុំបៃអូហូស្ទឹងយើងកំពុងតែនិយាយអំពីវិសាខកម្ពុជានៅក្នុងថ្ងៃទី22អញ្ចឹងបៃអូហូស្ទឹងឆ្ងាយពេកនាំតែបៃប្រធានបទអញ្ចឹងនៅក្នុងថ្ងៃទី22ហ្នឹងគឺថាយើងឃើញទាំងខ្ញុំទាំងបងគឺឃើញព្រះអង្គចាប់ដើមត្រួតពិនិត្យការងារហើយនៅក្នុងទិសដៅខ្ញុំចំណាប់អារម្មណ៍ខ្ញុំមួយទៀតខ្ញុំចាប់អារម្មណ៍ទៅលើការរៀបចំរណ្ដាប់ថ្វាយនៅក្នុងមហារោងខ្ញុំមិនទាន់និយាយទៅដល់កន្លែងនេះទេអត់ទាន់និយាយទៅដល់រហ័តទឹកដែលជាកន្លែងធ្វើពិធីពិសាកម្ពុជាទេព្រោះនៅក្នុងរោងនោះមែនតើនោះគឺធ្វើការសម្រាប់ចុះបឋមសិលាហើយអ្វីដែលខ្ញុំចាប់អារម្មណ៍នោះទីមួយគឺថារណ្ដាប់ថ្វាយមិនដឹងជាបងឃើញនៅខ្ញុំមកទេគឺថារណ្ដាប់ថ្វាយនោះគឺថារៀបចំមកគឺចូលគេហៅថាកម្រិតព្រះរាជវាំងអ្វីដែលខ្ញុំនិយាយនេះនិយាយទៅតាមពុកម៉ែបងប្អូនដែលគាត់ប្រមិនប្រាប់ខ្ញុំហ្នឹងណាគឺថាកម្រិតព្រះរាជវាំងហ្មងតាំងពីក្បាច់ក្បូរអីផ្សេងផ្សេងការរៀបចំពុទ្ធព្រះពុទ្ធបដិមាអីផ្សេងផ្សេងហ្នឹងគឺថាលំដាប់ព្រះរាជវាំងហ្នឹងបាទក៏មិនតែថាមែនឬក៏មែនអាហ្នឹងខ្ញុំនិយាយទៅតាមអ្វីដែលពុកម៉ែបងប្អូនបានប្រាប់ខ្ញុំដែរទេបាទខ្ញុំទៅខាងក្រោមបាទគាត់ប្រមិនខាងក្រោមអញ្ចឹងខ្ញុំឃើញថាអូយប្រណិតខ្លាំងណាស់មែនតើប្រណិតខ្លាំងណាស់មែនតើហើយនៅពេលដែលព្រះពុទ្ធបដិមាលើកចូលមកណា
លើកចូលមកខ្ញុំគ្រាន់តែឃើញប្រពុតបដិមាភ្លាមខ្ញុំមានអារម្មណ៍ថាយីហេតុអីក៏គេធ្វើបានស្អាតម្លេះប្រណិតម្លេះអឺក្រងជាមួយនឹងកលាហូលដែលជាផ្គាក់អឺជាមួយនឹងចម្លាក់ខ្មែររបស់យើងដូចជាក្បាច់ផ្ការំដួលគឺថាសំសួនស្អាតតែមែនតើបងហើយផៃពណ៌មាសផ្លេកផ្លេកភ្លឺបដិញមកទៀតចឹងមកគឺថាអូយល្អមែនតើប្រណិតមែនតើហើយខ្ញុំឆ្ងល់ថាតើព្រះអង្គចេះក្បួនខ្នាតរបស់នឹងមកពីណាសំតបិកបាទក្រុមការងារទៅមើលកាមេរ៉ាទីសិនពុកម៉ែបងប្អូនបាទហើយមើលបងខ្ញុំផងអូល្អចឹងយកវីដេអូបងឯងហើយបានអញ្ចឹងក្បួនខ្នាតរបស់នឹងគឺប្រណិតខ្លាំងណាស់មែនទេហ្មងអញ្ចឹងទៅធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្ញុំសឹងខ្ញុំថាបើសិនជាខ្ញុំអត់ជាប់រវល់ថតខ្ញុំអង្គុយសម្លក់តែក្បាច់ទាំងអស់ហ្នឹងទេព្រោះវាស្អាតពេកវាស្អាតពេកចាប់អារម្មណ៍បាទចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍ខ្លាំងព្រោះតែអញ្ចឹងខ្ញុំជាទូទៅខ្ញុំចូលចិត្តដើរលេងតាមប្រាសាទតាមអីខ្ញុំចូលចិត្តមើលក្បាច់មើលក្បូរដែរដើរលេងបែរបាទដើរទស្សនានិយាយដើរលេងទៅពុកម៉ែបងប្អូនយល់ហើយដើរលេងមានន័យថាដើរអត់ប្រយោជន៍អូយើងដើរទស្សនាមានន័យថាយើងដើរសិក្សាអូខេអាស្រ័យទៅលើការឲ្យនិយមន័យនិងការរកអត្ថន័យនៃការដើរលេងរបស់ពុកម៉ែបងប្អូនទេប៉ុន្តែបើខ្ញុំថាដើរលេងនេះហើយគឺមានប្រយោជន៍ហើយអាចព្យាយាមកែអានេះខ្ញុំមិននិយាយលេងទេណាខ្ញុំនិយាយមែនពីព្រោះពាក្យទាំងអស់ហ្នឹងខ្ញុំក៏ចេះពីគ្រូខ្ញុំដែរនៅពេលដែលខ្ញុំថ្វាយង្គមលាលោកគ្រូទៅលេងផ្ទះប្រាប់ថាលោកគ្រូខ្ញុំកណាសុំទៅលេងផ្ទះទៅលេងបានប្រយោជន៍អីចឹងទៅទស្សនាផ្ទះអត់ទេទៅសួរសុខទុក្ខអ្នកផ្ទះឲ្យប្រើអញ្ចឹងហើយនៅពេលថាទៅលេងកន្លែងណាមួយលោកអត់ឲ្យប្រើពាក្យថាទៅលេងទៅទស្សនាព្រោះពាក្យថាទស្សនាមានន័យថាការឃើញប្រកបដោយការត្រិះរិះពិចារណាអញ្ចឹងទៅហើយយើងអាចសិក្សាពីកន្លែងហ្នឹងបានជាប្រយោជន៍បើយើងទៅលេងពាក្យថាលេងគឺអត់មានជាខ្លឹមសារអីធំដុំទេអញ្ចឹងហ្នឹងយើងអាចជាយឹមកែអូខេអីខ្ញុំអូខេបាទបាទអញ្ចឹងខ្ញុំទៅទស្សនាតាមប្រាសាទទៅគឺខ្ញុំចូលចិត្តមើលក្បាច់បាទព្រោះម៉េះពេលដែលនិយាយថាទស្សនាតាមប្រាសាទអញ្ចឹងហើយបានថាអីក្បាច់ទាំងអស់ហ្នឹងដែលឃើញនៅមានរៀបចំនៅក្នុងពិធីបញ្ចុះបឋមសារានឹងគឺថាវាខាប់បេះដូងខ្ញុំខ្លាំងមែនទែនហើយខ្ញុំឆ្ងល់អូយព្រះអង្គទៅចេះដឹងក្បាច់ចេះដឹងអាទម្រង់អីទាំងអស់នឹងមកពីណាដឹងក្បួនខ្នាតនៃការរៀបចំទាំងអស់មកពីណាតាំងពីកាលអូយគឺទៅឆ្ងល់គឺទៅសរសើរឆ្ងល់បងដឹងអាបងនឹងចម្លើយជួយប្រាប់ពីមកអត់ទេបើឆ្ងល់ថ្ងៃក្រោយយើងមានឱកាសជួបព្រះអង្គសួរព្រះអង្គសួរហើយតើជួបគ្នាដែរទីរ៉ាព្រោះចម្លើយរបស់ខ្ញុំអត់អាចប្រៀបជាមួយនឹងព្រះអង្គបានទេអញ្ចឹងមែនទេថាឆ្ងល់អីគឺយើងទៅសួរទៅថ្វាយង្គមទូលសួរព្រះអង្គផ្ទាល់នឹងទៅជារឿងល្អប៉ុន្តែកម្រមានឱកាសណាពុកម៉ែបងប្អូនអើយហើយណាមួយដូចនិយាយចុះនិយាយឡើងចូលសាច់រឿងទៀតឲ្យតែឃើញវត្តមានរបស់ព្រះអង្គវាមានអារម្មណ៍មួយថាភ័យផងអោផងហើយមួយទៀតចិត្តមួយគឺថាមិនចង់រំខានព្រះអង្គទេព្រោះយើងដឹងថាព្រះអង្គរវល់ហើយពីមួយថ្ងៃទៅមួយថ្ងៃនឹងក៏ព្រះអង្គរវល់ច្រើនហើយមើលតែប្រកាយរបស់ព្រះអង្គក៏ដឹងដែរស្គមមែនទែនបាទហ្នឹងចុះបងនៅក្នុងថ្ងៃទី22ពេលព្រឹកយើងហ្នឹងនៅក្នុងការចុះបឋមសារហ្នឹងចំណាប់អារម្មណ៍បងឃើញថាមិនដែរបាទតេតតងជាមួយនឹងពេលព្រឹកហ្នឹងដោយយើងបាននិយាយខាងដើមអញ្ចឹងយើង
ចូលទៅដល់អញ្ចឹងទៅយើងឃើញពុទ្ធបរិស័ទអីផ្សេងផ្សេងហើយខ្ញុំស្រោតទៅកោះតែម្ដងព្រោះខ្ញុំដឹងថាកម្មវិធីហ្នឹងគឺធ្វើនៅលើកោះអញ្ចឹងខ្ញុំតម្រង់ទៅកោះហ្នឹងគឺទិសដៅធំបំផុតហើយជាពិសេសមហារោងណាអឺកន្លែងដែលខ្ញុំផ្ដោតសំខាន់ជាងគេហ្នឹងគឺទីតាំងនៃការថតហើយសំឡេងដែលត្រូវយកចេញមកដើម្បីធ្វើម៉េចឲ្យល្អឲ្យពុកម៉ែបងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំហើយគឺថាពេញចិត្តចុងក្រោយតែចុងក្រោយគឺពុកម៉ែបងប្អូនអើយអស់អារម្មណ៍ដោយវាបាត់បង់ធម្មពលខ្លះដោយសារទៅរោសំឡេងទៅសំឡេងនឹងវាអត់បានអឺឧបករណ៍ដែលគេគេ mixer ហ្នឹងហើយ mixer ឧបករណ៍អីគេទាំងអស់ហ្នឹងវាអត់អាចដំណើរការជាមួយនឹងឧបករណ៍របស់ខ្ញុំហើយទីតាំងដែលខ្ញុំឈោថតខ្ញុំថាអូទីតាំងរបស់ខ្ញុំគឺគ្មានអាណាដល់ទេប៉ុន្តែទីតាំងកន្លែងហ្នឹងត្រូវដាក់លោកជំទាវអុកញ៉ាបាទអញ្ចឹងខ្ញុំទៅឈោក្បែរជំទាវអុកញ៉ាសាច់ឈាមយើងវាមិនសមបាទបាទយើងអ្នកថតធម្មតាធម្មតាអញ្ចឹងណា content creator អញ្ចឹងទៅអាចថាអឺយើងយល់យើងយល់ថាយើងគួរដកខ្លួនយើងយល់ពីទូនីតិរបស់ខ្លួនឯងហើយដំណាក់របស់ខ្លួនឯងអញ្ចឹងដកយើងតាមណាវិញគេប្រាប់ថាមានអ្នកទៅប្រាប់ថាបងឯងបងអាចទៅថតនៅខាងនោះមកក្បែរខ្ញុំនេះមកហ្នឹងហើយពេលអញ្ចឹងយើងដើម្បីជួយសម្រួលដល់អ្នករៀបចំហើយនឹងដើម្បីឲ្យមានស្ដាប់ធ្នាប់យើងត្រូវស្ដាប់ការរៀបចំរបស់អ្នករៀបចំហ្នឹងអញ្ចឹងក៏យើងរៀបចំមកទឹកដៅផ្សេងបាទហើយសំឡេងហ្នឹងគឺដោយពុកម៉ែបងប្អូនបានមើលវីដេអូរបស់ខ្ញុំស្រាប់ហើយអត់ល្អទេរ៉េរ៉ាក់រ៉េរ៉ាក់រ៉េរ៉ាក់អាហ្នឹងទៅតាមហ្នឹងទៅចិត្តរបស់ខ្ញុំគឺចង់ណាស់ចង់ឲ្យល្អដូចវីដេអូមុនមុនអញ្ចឹងកាលណាបើយើងបានសំឡេងល្អបានរូបភាពល្អបានទីតាំងប្លង់អីស្អាតហ្នឹងគឺយើងសប្បាយចិត្តបាទយើងសប្បាយចិត្តហើយអ្នកទស្សនាហ្នឹងក៏ស្រួលក្នុងការទស្សនាដែរបើសំឡេងងាក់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 ស្រាប់អីមិនបានអាហ្នឹងក៏ទៅតាមហ្នឹងធ្វើម៉េចយើងប្រឹងប្រែងអស់លទ្ធភាពហើយហើយខ្ញុំចាប់អារម្មណ៍ថានៅពេលដែលខ្ញុំទៅដល់ភ្លាមមិនយូរប្រហែលគឺព្រះអង្គចេញវត្តមានមកព្រះអង្គចាប់ផ្ដើមរៀបចំព្រះអង្គចង្អុលបង្ហាញប្រាប់ពិធីការអីហ្នឹងផ្សេងផ្សេងរៀបចំកន្លែងមួយចំនួនមានតុកៅអីរបស់ណែលោកជំទាវអុកញ៉ាព្រះអង្គអ្នកប្រាប់ហ្នឹងហ្នឹងព្រះអង្គអ្នកប្រាប់ទៅជួដាក់ប្រមាណជួខាងនេះដាក់ប្រមាណជួត្រូវជ្រុងយ៉ាងម៉េចពូអញ្ចេះពុកម៉ែបងប្អូនអ្នកដែលជាម្ចាស់សទ្ធាហើយយើងថាអ្នកធំចុះហ្នឹងហើយពុទ្ធបរិស័ទដែលគាត់មានឋានៈតួនាទីដែលជំទាវអុកញ៉ានៅនៅម្ដុំនោះមិនតិចទេបាទបាទមិនមែនម្នាក់ទេណាគឺច្រើនគ្នាអញ្ចឹងយើងរៀបចំយ៉ាងម៉េចឲ្យសំរុំម្ចាស់សធានឲ្យសំរុំសំនឹងឋានៈទូនីតិវាមិនប៉និតអីណាស់ណាទេបន្តពួកគាត់អាចទទួលយកបានបាទហើយពុទ្ធបរិស័ទអីផ្សេងផ្សេងទៅតាមលំដាប់លំដោយអញ្ចឹងទៅឯកឧត្តមលោកជំទាវអីផ្សេងផ្សេងតាមលំដាប់លំដោយទៅបាទអញ្ចឹងតុកកៅអីនោះវាមិនទៅប៉និតអីលើសគ្នាប្រមាណទេគាត់ថាមានជួមានបែបមានផែនអីចឹងទៅអញ្ចឹងព្រះអង្គបង្ហាញទាំងអស់នឹងហើយចាប់សពគ្រប់កម្មវិធីនឹងក៏ចាប់ផ្ដើមប្រពតែម្ដងនៅពេលប្រពកម្មវិធីនឹងគឺថាកកកក្រែងមែនតែនមានទាំងភ្លេងខ្មែរមានទាំងពិណពាទ្យពេញខ្មែរយើងមាន2ដូចជា2វងមានលក្ខណៈអាភ្លេង
អាភ្លេងលក្ខណៈមានសដៀវមានអីហ្នឹងមកវងទៅហើយភ្លេងពិណពាទ្យមកវងទៅអញ្ចឹងពីរវងណាដូចជាប៉ុន្តែដាក់ច្បាច់បញ្ចូលគ្នាច្បាច់បញ្ចូលគ្នាតែមួយទេយើងមានខ្សែដៀវយើងមានត្រអ៊ូត្រសោហើយយើងមានស្គរធំស្គរអីហ្នឹងគឺថាដាក់ចូលក្នុងតែមួយវងគាត់ថាពេលប្រគំជាភ្លេងជាអីវាហ្នឹងហើយតាមពេលខ្លះអ្នកដូចថាខាងរនាតអានឹងគេហៅអីគេពិណពាទ្យភ្លេងពិណពាទ្យនៅពេលដែលត្រូវប្រគំពិណពាទ្យសុទ្ធក៏ប្រគំពិណពាទ្យសុទ្ធទៅនៅពេលដែលត្រូវប្រគំតាមបែបភ្លេងចម្រៀងអីខាងនេះផ្សេងក៏ប្រគំអញ្ចឹងទៅដល់ពេលណាដែលត្រូវច្បាច់ចូលគ្នាគឺច្បាច់ចូលគ្នាហ្នឹងហើយអានឹងយើងឃើញជាក់ស្ដែងហើយកម្មវិធីហ្នឹងគឺល្អមែនទែនហើយចំណែកឯអ្នករៀបចំដូចជាគេហៅមហាឬក៏អាចារ្យដែរនេះមិនមែនតែម្នាក់ទេបងឃើញដូចម៉ាណែ2 3នាក់ខ្ញុំឃើញដូចជា2 3នាក់ឯណោះណា4ឬក៏4ទេដូចជាតែ2 3នាក់ទេយើងមិនសូវជាផ្ដោតទេប៉ុន្តែមិនមែនតែម្នាក់ទេពុកម៉ែបងប្អូនគាត់ហើយគាត់ចែកតួនាទីគាត់គ្នាគាត់បាទគាត់សហការគ្នាបានល្អហើយចំណែកព្រះអង្គវិញគឺព្រះអង្គគង់ជាព្រះវត្តមាននៅកន្លែងហ្នឹងតែម្ដងបាទហើយកម្មវិធីហ្នឹងក៏ក្រឹកក្រែងមែនតើពុកម៉ែបងប្អូនបញ្ចុះបឋមសាលាហ្នឹងចំណែកឯពុទ្ធបរិស័ទវិញបាទខ្ញុំឃើញថាទឹកចិត្តរបស់គាត់នៅពេលដែលឃើញព្រះអង្គឃើញវត្តមានរបស់ព្រះអង្គពួកគាត់គឺពេលហ្នឹងគឺថាកម្ដៅថ្ងៃទាំងប៉ុន្មានហ្នឹងគឺថាមិនក្តៅសម្រាប់គាត់ទេមិនក្តៅសម្រាប់គាត់ទេអ្វីត្បិតតែគាត់ជ្រកនៅក្រោមឆាត់ឆាត់ហ្នឹងទទួលមិនខ្ពស់ក៏ពិតមែនក៏ប៉ុន្តែគាត់ដូចកម្ដៅអាចថាចូល3ជាងហ្នឹងប៉ុន្តែធម្មតាសម្រាប់គាត់ហើយចិត្តរបស់គាត់ហ្នឹងគឺថាចង់ណាស់ចង់ទៅប្រគេនចង់ទៅថ្វាយមង្គមទាំងអាដាមលោកជំទាវនៅលើរោងហ្នឹងក៏ដូចគ្នាចង់មានរបស់ទៅប្រគេនព្រះអង្គផ្ទាល់ប៉ុន្តែពេលហ្នឹងគឺអ្នករៀបចំសម្ដាប់ធ្នាប់ក៏អត់ឲ្យចូលទេព្រោះកាលណាបើឲ្យចូលមនុស្សមួយថ្ងៃគិតមើលមនុស្សមិនមែនក្រោមម៉ឺននាក់ទេគឺចូលខ្ទង់ម៉ឺននាក់ហើយអញ្ចឹងបើម្នាក់គាត់ចេះតែទៅចូលទៅកម្មវិធីនឹងគឺទៅរួចដែរបាទខំនៅនឹងឯងរវល់តែប្រគេនព្រោះអញ្ចេះខ្ញុំយល់អារម្មណ៍ពុកម៉ែបងប្អូនដើម្បីបានជួបព្រះអង្គគាត់មានរបស់មួយយ៉ាងគាត់ថាគាត់ចង់ប្រគេនព្រះអង្គអញ្ចឹងទៅដើម្បីបានទៅជួបណែគាត់យល់លេះអញ្ចឹងខ្ញុំយល់ style ហ្នឹងយល់ហ្មងណាមួយដែលដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺថាគាត់បន់ឲ្យតែមានពេលណាដែលគាត់អាចសម្រាប់បានឬក៏មានឡានមានក្រុមដែលអាចថាទៅជុំគ្នាបានគឺដឹងតែមកហើយអញ្ចឹងហើយដល់ថ្ងៃហ្នឹងគឺថាពេលខ្លះរៀងលើសបន្តិចទៅក៏សុខចិត្តដែរឲ្យតែបានជួបព្រះអង្គឲ្យតែបានប្រគេនបច្ច័យឬក៏ទេយ្យទានផ្ទាល់ដៃទៅព្រះអង្គថាម៉េចក៏ថាទៅឲ្យតែបានជួបផងក៏ប៉ុន្តែពុកម៉ែបងប្អូនពេលខ្លះសូមអនុគ្រោះផងទៅមើលកម្មវិធីផងកម្មវិធីឡើងប៉ុណ្ណាណីបើសិនជាបដ ாய் ឲ្យទាំង8ដល់100,000អ្នកមកជួបព្រះអង្គសួរធ្វើអីកើតធ្វើអត់កើតទេខ្ញុំអាណិតអំអំខ្លះតែគាត់ចង់ជួបខ្ញុំយល់ថាគាត់ចង់ជួបហើយមិនខុសពីយើងទេបាទគាត់សុំបលិះសុំបលិះសុំសន្តិសុខពជាការពីអីផ្សេងផ្សេងហ្នឹងគាត់ថាចង់ទៅគួយខ្លាញ់នឹងតិចបាទថាអំអត់ឲ្យចូលទេអំចូលទៅនឹងណាគួយកន្លែងនេះតាតែពេលគាត់ដើរចូលទៅអ្នកផ្សេងគេហាមគាត់ទៀតនេះអឺច្រឡំចូលហេកលក្ខណៈអញ្ចឹងហ្នឹងហើយល្អមើលទេតាអញ្ចឹងនិយាយថាទី1អាណិតពួកគាត់ផងនិងទី2ពេលខ្លះក៏ថាអំអំហើយអំហើយអំហើយមានសណ្ដាប់ធ្លាប់ខ្លះទៅប៉ុន្តែអានឹង
ចិត្តរបស់គាត់យើងមិនអាចបន្ទោសគាត់បានទេបាទហើយសាច់រឿងមួយទៀតដែលឃើញថាពិតជារឿងមួយដែលប្រប្រៃខ្លាំងមែនទែននោះគឺការច្របាច់បញ្ចូលនៅប្រប្រៃនៃវប្បធម៌របស់ខ្មែរយើងនៅក្នុងការបញ្ចូលនៅបឋមសិលាអីនៅក្នុងការប្រគំភ្លេងអានឹងជារឿងមួយនិងមួយទៀតការសម្ដែងនៅសិល្បៈបុរាណខ្មែររបស់យើងទាំង4សាច់រឿងណាការសម្ដែងនោះគឺមានទាំង4មានទី1ដូចជាមីនីមេខលាអីស្អីគេទៀតនេះផ្លេចចាំតាមីនីមេខលាមួយចេញមុនគេហ្នឹង3ទៀតហ្នឹងគឺថាអត់ចាំបណ្ដោយចាំចាក់សម្លេងបងអង្គឲ្យស្ដាប់បងចាំអីបងអឺខ្ញុំអត់សូវស្គាល់អត់ស្គាល់ស្គាល់ឈ្មោះណាមានរបាំគេហៅរបាំជូនពោអត់ទេអត់មានជូនពោទេអត់មានទេអត់មានទេរបាំអីគេរែងមានរំខ្ញុំចាំតែមនីមេកាឡាមួយពុកម៉ែបងអឺបន្តែទាំងអស់មាន4ហើយរបាំទាំង4ហ្នឹងមែនតែនទៅកាលពីដើមអើយមកហ្នឹងណាមិនមែនសម្រាប់ប្រជារាស្ត្រសាមញ្ញរបស់យើងមើលនោះទេសម្រាប់តែជាទ្របអីដូចជាមានមួយនៅក្នុងនឹងដែរអញ្ចឹងណាអញ្ចឹងរបាំទាំងអស់ហ្នឹងគឺសម្រាប់តែតកូលព្រះមហាក្សត្រទេហ្នឹងតកូលរាជវង្សទេក៏ប៉ុន្តែដល់ពេលសម័យក្រោយមកទើបបានមានការកែប្រែផ្សេងផ្សេងទើបបានរបាំទាំងអស់ហ្នឹងអាចអនុញ្ញាតឲ្យប្រជារាស្ត្រមើលបានដែរហើយយើងទៅហ្នឹងសំណាងភ្នែកហើយដែលបានមើលនៅព្រឹត្តិការណ៍របាំទាំង4ហ្នឹងសម្ដែងក្នុងពេលតែមួយណាទៅទៅមើលបានតែមួយឬក៏ពេលខ្លះមួយឆ្នាំពីរឆ្នាំមិនទាន់បានមើលបានម្ដងផងអញ្ចឹងមានន័យថាព្រះអង្គគឺព្យាយាមប្រមូលនៅវប្បធម៌ប្រពៃណីអីទាំងអស់ហ្នឹងមកច្របាច់បញ្ចូលគ្នាឲ្យច្របល់លាយជាមួយនឹងសាសនាបើយើងក៏លើកទៅមើលបាវចនាជាតិរបស់ខ្មែរយើងមានឯកខ្លះមានជាតិសាសនាព្រះមហាក្សត្រអញ្ចឹងនៅក្នុងជាតិយើងបែងចែកមកថានៅក្នុងជាតិវាមានឯកខ្លះអាហ្នឹងគឺយើងមានវប្បធម៌ប្រពៃណីទំនៀមទម្លាប់អីទាំងអស់ហ្នឹងអញ្ចឹងបាទភាសាអញ្ចឹងព្រះអង្គយកទាំងអស់ហ្នឹងឯងមកច្របាច់បញ្ចូលគ្នាហើយព្រះអង្គក៏ពោលពាក្យដសានចាក់ដោតហ្នឹងថាវប្បធម៌រស់អីក៏ព្រោះវប្បធម៌រស់ជាមួយនឹងសាសនាហើយចុះបើមិនជាវប្បធម៌មិនឲ្យសាសនារស់នោះសាសនានឹងសម្លាប់វប្បធម៌វិញទៅអញ្ចឹងមានន័យថាមិនទាំងអកទាំងពីរហ្នឹងគឺដូចខ្លួននឹងសមោលអញ្ចឹងហើយមែនតើទៅមិនមែនទៅតែធ្វើនៅក្នុងអីនេះទេនៅក្នុងសតវត្សថ្មីយើងទៀតណាបាទប្រពៃណីទំនៀមទម្លាប់ទាំងអស់ហ្នឹងគឺត្រូវបានប្រើប្រាស់តាំងពីដើមអើយមកតាំងពីមុនសតវត្សទី12ទៀតហ៎ហេតុអីបងខ្ញុំនិយាយអញ្ចឹងអើយពីដើមអើយមកប្រទេសយើងមិនយកសាសនាជាធំអីបកូនណាគឺអភិសេកខ្លួនឯងទៅជាអវតាររបស់ទេវតាឬក៏អវតាររបស់ព្រះវិស្ណុព្រះឥសូរអញ្ចឹងទៅដើម្បីមកគ្រប់គ្រងប្រទេសអតិទេពបាទអញ្ចឹងមានន័យថាយើងប្រើសាសនាដើម្បីមិនមែនត្រឹមតែរក្សាប្រពៃណីយើងប្រើសាសនាដើម្បីដឹកនាំនយោបាយទៀតបាទដឹកនាំប្រទេសដឹកនាំនយោបាយទៀតហើយមកដល់សម័យសង្គមរាស្ត្រនិយមសម័យសម្ដេចតាយើងសាសនាមិនដើរតួសំខាន់ណាជាឃ្លាំងបណ្ដោះបណ្ដាលជាកន្លែងបណ្ដោះបណ្ដាលនៅធនធានមនុស្សអីផ្សេងផ្សេងអញ្ចឹងណាហើយខ្ញុំធ្លាប់ឮចាស់ចាស់គាត់ថាបើសិនជាសម័យនោះបើថាកូនមិនដែរបួសទេគេមិនចង់លើកកូនក្រុមឲ្យទេសម័យសង្គមរាស្ត្រនិយមហ្នឹងបាទបាទអញ្ចឹងនៅពេលដែលខ្ញុំឃើញអញ្ចឹងហើយខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបចិត្តហើយខ្ញុំចង់ឲ្យសកម្មភាពបែបហ្នឹងបន្តវាកាន់តែច្រើនទៀតព្រោះដូចជាតន្ត្រីសម័យបុរាណនេះយើងទាំងអស់ហ្នឹងមែនតើទៅគឺសឹងតែបាត់បង់ណាបច្ចុប្បន្ននេះដោយសារតែបើយើងសង្កេតមើលដោយសារតែសាលាផ្សេងផ្សេងជាពិសេសសាលាដែលជាសាលារដ្ឋហើយនិងសាលាឯកជនមួយចំនួនហ្នឹងក៏គេបានព
ង្រីកចំណេះដឹងឬក៏ជំនាញគេមានតួនាទីហើយនឹងគេចូលរួមអភិវឌ្ឍសង្គមចំណេះជំនាញទាំងអស់ហ្នឹងអញ្ចឹងក្នុងវត្តអារាមពេលខ្លះក៏វាកាត់បន្ថយរឿងទាំងអស់ហ្នឹងណាចំណេះជំនាញការបណ្ដុះធនធានបែបជំនាញហ្នឹងដូចជាពីដើមឡើយដូចបានលើកឡើងអញ្ចឹងគឺសាលាខាងក្រៅអត់សូវសម្បូរទេមានតែក្នុងវត្តអារាមអញ្ចឹងកូនប្រុសដែលបានបួសហ្នឹងគឺចេះច្រើនចេះក្បាច់និយាយរួមចំណេះដឹងទាំងអស់គឺប្រមូលផ្ដុំនៅក្នុងវត្តអារាមតែម្ដងទាំងធ្វើរង្គល់បាទតោកស្អីមើលរឿងទុំទាវណាធ្វើតោកធ្វើអីហ្នឹងគឺចេះចេញពីវត្តអារាមដោយបច្ចុប្បន្នដូចបានលើកឡើងអញ្ចឹងគឺថាសាលាខាងក្រៅគេមានជំនាញអញ្ចឹងដែរទៅដល់ពេលវត្តហ្នឹងគឺមានតួនាទីអាចថាអប់រំតែផ្នែកចំណេះដឹងផ្នែកពុទ្ធចក្រនិងអាណាចក្រមួយចំនួនហើយនឹងអប់រំផ្នែកសិលធម៌ដល់ច្រើនណាបច្ចុប្បន្នណាប៉ុន្តែតាក់ទងជាមួយនឹងវប្បធម៌ប្រពៃណីអីផ្សេងគឺនៅតែអាស្រ័យនៅក្នុងវត្តនឹងដដែលអាស្រ័យនៅក្រោមសាសនាជាពិសេសពុទ្ធសាសនានឹងដដែលដោយសារអីដោយសារតែពិធីបុណ្យផ្សេងគឺដូចបានលើកឡើងអញ្ចឹងគឺមានច្របាច់ចូលនៅវប្បធម៌ប្រពៃណីអីផ្សេងដូចជាភ្លេងដូចជារបាំដូចជាចម្រៀងអីផ្សេងតាក់ទងជាមួយនឹងវប្បធម៌របស់យើងគឺសំដែងនៅក្នុងកម្មវិធីបែបពុទ្ធសាសនាខ្លះបែបប្រពៃណីទំនៀមបែបបុណ្យពិធីបុណ្យប្រពៃណីរបស់យើងខ្លះដូចចូលឆ្នាំអីជាដើមអញ្ចឹងណាបាទអញ្ចឹងវាអាស្រ័យទៅនៅក្នុងវត្តអារាមហើយនឹងពិធីបុណ្យក្នុងពុទ្ធសាសនាបើយើងក្លែកមើលទៅពិធីផ្សេងវាអត់មានបាទពិធីខ្លះគឺអត់មានយកអាបព្វធម៌របស់យើងនឹងយកទៅសម្ដែងទេយើងឧទាហរណ៍ដូចអីគេឥឡូវដូចស្អីគេដូចថាពិធីខាងក្រៅពុទ្ធសាសនាបណ្ដោយណាconcert អីចឹងហ្នឹងដូច concert មានពេលខ្លះបច្ចុប្បន្ននេះអាចថាមានខ្លះបាទមានបញ្ចូលខ្លះប្រពៃណីប៉ុន្តែកន្លែងខ្លះគឺអត់បដ ாய் អត់យកទៅបង្ហាញអញ្ចឹងទៅយូរទៅវាបាត់បងដូចលខោនអញ្ចឹងបើអត់មានវិធីបញ្ចុះសីមាអត់មានវិធីបន់អីផ្សេងក្នុងពុទ្ធសាសនាទេមានណាយកលខោនទៅដូចឡើងផ្ទះហ្នឹងមានណាយកលខោនទៅដាក់អត់ទេកម្រណាហ្នឹងហើយអញ្ចឹងបើថាបើយើងជាសរុបមករួមវិញរបាំប្រពៃណីរបស់យើងទាំងអស់ហ្នឹងវាកំពុងតែរងការបំផ្លិចបាទមិនមែនបំផ្លិចបំផ្លាញទេគឺបំផ្លិចបាទដោយសារតែការហូរចូលនៅវប្បធម៌បរទេសអីផ្សេងបូករួមទាំងការពុំសូវយកចិត្តទុកដាក់ពីប្រជាជនយើងខ្លួនយើងផ្ទាល់ផងអញ្ចឹងវារងការបំផ្លិចតែបាត់បង់ទៅហើយប៉ុន្តែចំណេះជំនាញទាំងអស់ហ្នឹងបើយើងក្លែកមើលទៅកម្ពុជាក្រោមរបស់យើងនៅរក្សាបានច្រើនបាទជំនាញឆ្លាក់ជំនាញគូសជំនាញអីហ្នឹងផ្សេងគឺដូចជាស្អីគេលេងឆ្យាំអីផ្សេងនៅខាងកម្ពុជាក្រោមរបស់យើងនៅរក្សាបានមិនមែនតែខ្មែរយើងអត់មានទេប៉ុន្តែគាត់ថានៅខាងកម្ពុជាក្រោមដូចជាហ្នឹងផលជាងចាប់អារម្មណ៍ជាងបាទអញ្ចឹងឯងបានថាពលរដ្ឋរបស់ទាំងអស់ហ្នឹងគឺជាគេហៅថាសម្បត្តិបេតិកភណ្ឌអរូបីបាទព្រោះបើសិនជាយើងបាត់បង់ទាំងអស់ហ្នឹងវាស្មើនឹងយើងបាត់ព្រលឹងដែរអញ្ចឹងព្រះអង្គព្យាយាមគោះកកាយយកមកចាក់ចូលមកវិញអញ្ចឹងណាតែជាកម្មវិធីហ្នឹងកម្មវិធីពុទ្ធសាសនាសុទ្ធសាធបាទបើយើងមើលទៅតាមវត្តអារាមផ្សេង
នៅពេលដែលប្រារព្ធកម្មវិធីតាក់ទងជាមួយនឹងវិសាកបូជាណាគឺមានតែបែបពុទ្ធសាសនាទេមានន័យថាមានកម្មវិធីអីគេជួបជុំពុទ្ធបរិស័ទសមាទានសិលនមស្ការប្រតនត្រៃហើយសូត្រមន្តហើយប្រកាសវិសាកបូជាអីចឹងទៅហើយមានការសម្ដែងពុទ្ធទេសនាឬក៏បូជានៅបទីបអីផ្សេងផ្សេងតែប៉ុណ្្នឹងឯងបាទបាទអត់មានពេលខ្លះអត់មានបញ្ចេញលក្ខណៈថាប្រពៃណីនៅក្នុងនឹងទេប៉ុន្តែដោយឡែកនៅក្នុងវត្តច័ន្ទប្រយោជនារាមគឺវត្តសតនឹងគឺមានបញ្ចេញគឺមានបញ្ចូលនៅកម្មវិធីប្រពៃណីជាច្រើនបាទនៅក្នុងនឹងទាំងពេលព្រឹកទាំងពេលយប់ទៀតឥឡូវយើងមិនទាន់និយាយដល់ពេលយប់ទេប៉ុន្តែនេះយើងនិយាយពេលព្រឹកហ្នឹងគឺមានកម្មវិធីហ្នឹងបាទដូចបានលើកឡើងមកមានរហូត14បាទ4 4ក្រុមហ្នឹងហើយអញ្ចឹងមិនថាការសម្ដែងរហូត14ក្រុមបាទអញ្ចឹងមិនថានេះគឺជារឿងមួយដែលយើងគួរតែអំណរបាទយើងរឿងមួយដែលគួរតែអំណរហើយយើងគួរតែជ្រុំជ្រែងអីជួយគ្រប់គ្រងបាទសាទរដើម្បីឲ្យសកម្មភាពបែបហ្នឹងវាសាយភាយមិនត្រឹមតែនៅក្នុងវត្តតែសុទ្ធទេនៅតាមកម្មវិធីវត្តផ្សេងផ្សេងក៏ដូចជានៅតាមកម្មវិធីដែលមិនមែនជាកម្មវិធីបវត្តដូចជាឡើងផ្ទះបងនិយាយជាដើមអញ្ចឹងគឺយើងទាញនៅអាមរតកវប្បធម៌ទាំងអស់ហ្នឹងចូលត្រឡប់មកវិញបាទចង់ចូលរួមបន្តិចទៀតតាក់ទងជាមួយនឹងបញ្ហាទាំងអស់ហ្នឹងបើសិនជាចង់ឲ្យវត្តអារាមផ្សេងផ្សេងណាថាមិនមែនថាវត្តផ្សេងមិនចង់ឲ្យមានកម្មវិធីនឹងកាត់ឡើងនេះក៏ប៉ុន្តែពេលខ្លះខ្វះលទ្ធភាពយល់ថាខ្វះលទ្ធភាពសួរថាតើវត្តច័ន្ទប្រយុទ្ធនារាមផ្ដើមចេញពីអីវិញនេះយើងសួររមូលហេតុនេះបានយើងដឹងថាដែលមានកម្មវិធីនឹងប្រព្រឹត្តទៅបានដោយសារអីបាទដោយសារតែព្រះអង្គព្រះធម្មវនៈវស័យលោកចេះប្រមូលពុទ្ធបរិស័ទបាទបាទប្រមូលធនធានបាទទើបកម្មវិធីនឹងវាកើតឡើងប្រមូលធនធានតាមរយៈអីដូចយើងឃើញបច្ចុប្បន្នហ្នឹងបាទគឺព្រះអង្គលោកមានប្រជាប្រិយភាពលោកធ្វើឲ្យពុទ្ធបរិស័ទស្រឡាញ់គាំទ្រមិនត្រឹមតែពុទ្ធបរិស័ទសាមញ្ញទេឯកឧត្តមលោកជំទាវមកសស្រៈសស្រាមអញ្ចឹងខ្វះអីធនធានប៉ុណ្ណឹងដើម្បីចំណាយពោះកម្មវិធីទាំងអស់ហ្នឹងយើងមិនមែនឲ្យគាត់បរំឈើឈើដោយមិនគិតលុយគិតកាក់ជូនគាត់ទេព្រោះគាត់ធ្វើត្បិតតែគាត់ស្រឡាញ់ទាំងស្រឡាញ់សិល្បៈវប្បធម៌ហ្នឹងក៏ពិតមែនក៏ប៉ុន្តែគាត់ត្រូវការចិញ្ចឹមជីវិតរបស់គាត់ដែរអញ្ចឹងដល់ពេលដែលគាត់មកសំដែងគាត់ត្រូវការលុយកាក់ខ្លះដើម្បីទ្រទ្រង់ជីវភាពអញ្ចឹងយើងឲ្យគាត់មករួមហ្នឹងក៏យើងជូនជាកម្រៃទៅកាន់គាត់វិញដែរបាទមែនអូណែដើម្បីឲ្យវប្បធម៌រស់រវើកណាស់មករួមមកហើយឲ្យគ្នារួមហើយទៅវិញទៅមិនកើតហើយគ្នាហូបបាយដែរណាហូបបាយចៃលុយដែរអញ្ចឹងយើងផ្ដើមចេញពីការរូបរោមពុទ្ធបរិស័ទដូចយើងឃើញអញ្ចឹងកោះកោទាំងពុទ្ធបរិស័ទធម្មតាទាំងពុទ្ធបរិស័ទអ្នកមានសលទ្ធភាពអីខ្ពស់ខ្ពស់គាត់មកផ្ដុំគ្នាអញ្ចឹងទៅយើងប្រមូលទាំងអស់ហ្នឹងឲ្យបន្តបព្វធននឹងឯងលូតលាស់តទៅមុខទៀតអាហ្នឹងជាចំណុចមួយដែលខ្ញុំចង់ចូលរួមថាមូលហេតុអីបានជាវាអាចប្រព្រឹត្តទៅបានដោយសារយើងមានធនធានដោយសារយើងមានលទ្ធភាពអញ្ចឹងដើម្បីឲ្យមានលទ្ធភាពទៅបានតែយើងត្រូវធ្វើយ៉ាងម៉េចគឺយើងប្រមូលមនុស្សសិនបាទៗប្រមូលមនុស្សឲ្យមកសាមគ្គីគ្នាសិនទៅអាចធ្វើរឿងជាច្រើនទៀតដែរវាអាចធ្វើទៅរួចឲ្យតែមានធនធានមានភាពសាមគ្គីហើយចង់រំលែកភ្នំមួយក៏អាចទៅរួចដែរអូមហិមាតែវាជាការប៉ិតបាទ
តែវាជាការពិតយើងមាននិទានរឿងជាច្រើនភ្នំប្រុសភ្នំស្រីឯជាដើមហ្នឹងបាទម្នាក់មិនអាចទៅពូនភ្នំបានមួយទេប៉ុន្តែបើច្រើនគ្នាអាចបាទចង់ពូនភ្នំប៉ុណ្ណាក៏បានហើយយើងមើលប្រាសាទអង្គរវត្តយើងមើលបាទមិនធ្វើដោយមនុស្សម្នាក់ឯណាធ្វើដោយមនុស្សរាប់ម៉ឺនរាប់សែនរាប់លាននាក់ដែលអាចធ្វើទៅបានមិនព្រះជាព្រះអង្គលោកជប់ម្នាក់ឯងណាមិនព្រះព្រះបាទជ័យវរ្ម័នលោកអ្នកជប់ម្នាក់ឯងណាបាទគឺព្រះអង្គចេះប្រើមនុស្សចេះប្រមូលផ្ដុំមនុស្សហើយព្រះអង្គមានយុទ្ធសាស្ត្រគ្រប់គ្រាន់ដើម្បីនឹងធ្វើវាឲ្យកើតឡើងហ្នឹងរឿងទាំងអស់ហ្នឹងវាអញ្ចឹងបាទល្អមែនតើអញ្ចឹងហើយសង្ឃឹមថានេះគឺជាពន្លឺនិងគឺជាកន្លឹះមួយដែលដែលអាចយកទៅពិចារណានឹងរៀបចំបន្ថែមទៀតបានហើយខ្ញុំសង្ឃឹមថាវប្បធម៌ប្រពៃណីរបស់ខ្មែរយើងនឹងចាប់ដើមងើបនឹងរស់រានឡើងមកវិញបាទងើបរស់រានឥឡូវយើងបន្តទៅដល់ពេលល្ងាចបណ្ដោយទៅយើងកាត់ទៅដល់ពេលល្ងាចហ្មងទៅបាទបាទដែលជាពេលវេលាខ្លឹមមួយទៀតឥឡូវចង់ឲ្យបងចូលរួមមកវគ្គមាញ់ឲ្យចប់សិនណាមកវគ្គមាញ់មកវគ្គមាញ់នៅពេលបញ្ចប់កម្មវិធីនឹងហើយចាំយើងចូលដល់ល្ងាចវិញទៅពេលហ្នឹងអារម្មណ៍របស់បងមិនវិញចំណាប់អារម្មណ៍របស់បងខ្លាំងប៉ុណ្ណាចំណុចខ្លាំងដែលបងចាប់អារម្មណ៍កន្លែងណាតាមពិតទៅខ្ញុំបានសង្កត់ធ្ងន់កន្លែងហ្នឹងហើយគឺថាខ្ញុំពិតជាមានមោទនភាពមែនទែននៅពេលដែលឃើញថាព្រឹត្តិការណ៍ហ្នឹងត្រូវបានច្បាច់បញ្ចូលជាមួយនឹងមរតកវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់របស់ខ្មែរយើងដែលទាំងដែលកម្មវិធីហ្នឹងមែនទែនគឺជាកម្មវិធីពុទ្ធសាសនាទេដោយបងបាននិយាយខាងដើមអញ្ចឹងវាមានត្រឹមតែប្រមាណកម្មវិធីដែលយើងត្រូវធ្វើទេប៉ុន្តែនេះលើសពីហ្នឹងគឺយើងបានបញ្ចូលនៅវងភ្លេងបុរាណខ្មែររបាំដែលជារបាំទាំងអស់ហ្នឹងគឺសុទ្ធតែជារបាំសម្រាប់ប្រកូលរាជវង្សទៀតប៉ុន្តែយើងក៏អាចបានមើលបានទៀតអញ្ចឹងបាទនិយាយទៅគឺអស្ចារ្យអស្ចារ្យហើយខ្ញុំមានមោទនភាពនឹងមានអារម្មណ៍ទោះបីជាខ្ញុំមិនបានរៀបចំកម្មវិធីហ្នឹងដែរប៉ុន្តែខ្ញុំមានមោទនភាពក្នុងការផ្ដិតនៅវីដេអូនិងរូបភាពទាំងអស់ហ្នឹងដើម្បីផ្សព្វផ្សាយឲ្យពុកម៉ែបងប្អូនយើងបានមើលបានទស្សនាដែរអញ្ចឹងណាហើយកម្លាំងពេលហ្នឹងមិនដែរបងកម្លាំងរបស់បងថមថយអត់ទេអូបើនិយាយថាពីកម្លាំងថ្ងៃពេលថតហ្នឹងគឺគ្មានថមគ្មានថយទេបងប្អូនគឺថាពេញបឹបប៉ុន្តែដល់ពេលថតចប់ស្ទាក់បានហូបបាយអត់បានពេលព្រឹកយើងបានពេលព្រឹកបានតែពេលថ្ងៃលួចទៅហូបនំបញ្ចុកបានមួយចានអូហ្នឹងហើយពេលព្រឹកយើងហូបបាយជុំគ្នាមុននឹងយើងចេញដំណើរទៅកាន់វត្តណាហើយដល់ពេលថ្ងៃហ្នឹងខ្ញុំដូចជាអត់មានអត់មានបានបាយទេពុកម៉ែបងប្អូនអើយតែខ្ញុំលួចទៅហូបនំបញ្ចុកព្រោះខ្ញុំរកបងឃើញខ្ញុំទៅហូបនំបញ្ចុកនៅពេលដែលថតកម្មវិធីនឹងមកព្រឹកនឹងចប់ពុកម៉ែបងប្អូននិយាយពីអស់កម្លាំងអាលិញមូលហេតុដែលអស់កម្លាំងនោះគឺមនុស្សវាច្រើនបាទចង្អៀតគ្នារកតែកន្លែងអង្គុយគ្មានណាហើយកុំថាឡើយនៅលើកោះដែលទីវាលនឹងអាក្រោមដើមឈើជ្រែកជ្រោកនឹងដើរមកសុទ្ធតែមនុស្សឲ្យតែមានប្រឡោះគឺមានមនុស្សហ្មងបាទអូច្រើនមែនតើដាក់កាត់ក្រោមទីមានប្រឡោះគឺមានមនុស្សតែម្ដងអញ្ចឹងតាមស្ពានតាមអីលើកលែងតែផ្លូវដើរទេផ្លូវដើរលើស្ពានក្រៅពីនោះសុទ្ធតែមនុស្សញោមនេះស្ពាយកាមេរ៉ាផងស្ពាយកុំព្យូទ័រផងពាយអីវ៉ាន់ផងពុកម៉ែបងប្អូនអើយហើយវាក្តៅផងអីផងពេលហ្នឹងគ្រាន់តែចប់កម្មវិធីភ្លឹបភ្លាមណាអត់មានទៅណាទេគឺរត់រកន្លែងសម្រាកហ្នឹងហើយរត់រកន្លែងសម្រាកនឹងរត់ទៅកន្លែងគាត់ថ្មីបងប្អូនបាទរត់ទៅកន្លែងគាត់ថ្មីទៅដល់ឃើញអ៊ំអ៊ំយាយយាយគាត់នៅនឹងគាត់ហ្នឹងគាត់សម្រាកនឹងគាត់ហ្នឹងពេលហ្នឹងយកអត់តន់ភ្លៀងនៅក្តៅអញ្ចឹងខ្ញុំចាប់អារម្មណ៍មួយថាយើងនិយាយពីខាងដើមបន្តិចចាប់អារម្មណ៍ថាពេលព្រឹកហ្នឹងភ្លៀងបាទភ្លៀងពេលព្រឹកមុននឹងយើងទៅដល់ភ្លៀងបាទភ្លៀងពេលហ្នឹងគឺចាប់ដើមរៀងវិញបាទព
េលចាប់ផ្ដើមកម្មវិធីគឺចាប់ផ្ដើមរៀងហើយមិនត្រឹមតែរៀងទេបើកថ្ងៃបើកថ្ងៃពេលហ្នឹងខ្ញុំចាប់អារម្មណ៍ចេះបើកថ្ងៃក៏មិនបើកខ្លាំងដែរមិនមែនបើកថ្ងៃក្តៅចេះសុទ្ធទេគឺមានសតុំបើកថ្ងៃសតុំបើកថ្ងៃសតុំបើកថ្ងៃពេលហ្នឹងមិនអញ្ចឹងហ៎បាទសតុំបើកថ្ងៃដល់ពេលដែលយើងខ្ញុំរកកន្លែងសម្រាកហ្នឹងហើយពុកម៉ែបងប្អូននេះអាវរបស់ខ្ញុំអាវមួយទៀតញុះឡងជោគអស់លិញហើយហើយទៅដល់ខាងក្នុងហ្នឹងលេងខ្មាស់អ៊ំអ៊ំហើយខ្ញុំដោះអាវចេញខ្ញុំដោះអាវចេញខ្ញុំថាអ៊ំមុនដំបូងគាត់នៅរៀងនៅខាងក្រៅបាទខ្ញុំថាអ៊ំខ្ញុំសុំដោះអាវហើយខ្ញុំហត់មែនតើខ្ញុំអស់មែនតើពេលនេះទៅអ៊ំហ្នឹងគាត់អត់អីទេក្មួយចូលទៅសម្រាកខាងក្នុងទៅបាទដល់ពេលខ្ញុំសម្រាកមកសតុះភ្លៀងមកនោះហ្នឹងខ្ទង់មកប្រហែលម៉ោង1ឯងបាទបាទខ្ទង់មក1ហ្នឹងភ្លៀងមកពុកម៉ែបងប្អូនភ្លៀងមកពីរលឹមស្រិចរៀងដូចរៀងខ្លាំងបន្តិចណាបាទរៀងខ្លាំងបន្តិចពុកម៉ែបងប្អូនចាប់ផ្ដើមរោឆាត់រោអីហើយចាប់ផ្ដើមរោទីតាំងជ្រកអញ្ចឹងខាងក្នុងបន្ទប់ដែលខ្ញុំនៅហ្នឹងគឺចាប់ផ្ដើមមកហើយម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចអាមុខផ្លូវអីហ្នឹងគឺបាញ់បាទបាញ់ហើយក្នុងបន្ទប់បាញ់ដូចគ្នាបាទខ្ញុំរកផ្លូវចេញវិញរកផ្លូវចេញហើយខ្ញុំដេកដេកឡើងបាច់ឆ្អែតបងអស់កម្លាំងពេកយកហើយចេះអរគុណណាអ៊ំអ៊ំស្រីមិនដឹងយកអ៊ំនឹងឈ្មោះអីទេមិនបានសួរឈ្មោះអ៊ំបានឲ្យផ្លែឈើហ្នឹងហើយបាទផ្លែឈើមួយអេផ្លែសាវម៉ៅដូចជា2-3ដែរហើយនឹងផ្លែអីទេមួយទៀតខ្ញុំផ្លេចទៅអឺក្រូចហ្នឹងបានហ្នឹងឯងមានកម្លាំងតិចក៏ដេកអូដេកងើបឡើងងូតទឹកហើយភ្លៀងនៅបន្តនៅឡាយស្រិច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 បានតែនឹកឃើញថាអូបង្ហោះវីដេអូមកព្រឹកនឹងសិនអញ្ចឹងបង្ហោះចេញវីដេអូហើយបានបន្តដំណើរទៅកោះគ្រាន់ទៅមើលនេះតិចសិនណាបាទទៀតហើយបងឯងហ្នឹងហើយបញ្ចប់បន្តិចសិនបាទតែទៅកោះមិនយូរប្រហែលប្រហែលបងប្អូនទៅកោះហ្នឹងទៅដល់កន្លែងអូវនៅកន្លែងចុងភៅបាយទិញបាយទិញបាយគេទិញម្ហូបគេបាទម្ហូបហ្នឹងមិនចេះទេណាអាទិញពេលយប់អស់តែ4,000បាទពេលថ្ងៃក៏លក់8,000ខ្ញុំតែអេឡើងថ្លៃលឿនអញ្ចឹងក៏លក់ឲ្យខ្ញុំតែ5,000ឯងអាយ៉ាហ្នឹងចំណេញលើពីយប់1,000ណាញ៉ាំបាយបាន2ម៉ាត់ភ្លៀងស្រិចស្រិចបាទកលែកវឹបប៉ងប្រោះព្រំពងតែប្រោះព្រំកណ្ដាលភ្លៀងប្រុចចោលបាយសិនអត់មកជុំព្រះអង្គប្រោះព្រំមកជំហៀងហ្នឹងព្រះអង្គចូលទៅកន្លែងកសាងបច្ចិតដីហើយខ្ញុំត្រឡប់មកវិញបន្តញ៉ាំបាយសណាងហើយអត់គេយកបាយចោលអស់ហ្នឹងហើយកម្មវិធីហ្នឹងមកព្រឹកហ្នឹងចាប់ផ្ដើមចប់ហើយខ្ញុំស្រួលការងារអីចឹងចាប់ទៅបាទជួយទៅមើលកាមេរ៉ាព្រោះថាទម្លាប់របស់ពួកយើងគឺថាអញ្ចឹងឯងបាទពេញមួយបាត់នោះមើលរបស់ខ្ញុំផងល្អមែនឡើយអញ្ចឹងឥឡូវយើងចូលទៅដល់ពេលល្ងាចដែលជាពេលដែលយើងធ្វើប្រពៃពិធីវិសាខបូជាវិញណាបាទបាទព្រោះវីដេអូយើងព្រឹកហ្នឹងនិយាយទៅបច្ចុប្បន្នធម្មសាលាទេកម្មវិធីមកព្រឹកហ្នឹងគឺបច្ចុប្បន្នធម្មសាលាទេហើយដូចបានរៀបរាប់អញ្ចឹងបានថតព្រះអង្គប្រោះព្រំពេលទឹកភ្លៀងអីចឹងចប់សពគ្រប់ហើយយើងក៏សម្រាកបន្តិចគេចាប់ផ្ដើមរៀបចំទៅខាងរហ័តទឹកបាទពេលហ្នឹងបងនៅណាខ្ញុំហ៎មុននឹងទៅដល់រហ័តទឹកហ្នឹងខ្ញុំនៅណាកន្លែងលោកតសុតហ៎កន្លែងលោកតសួង
បាទហើយដឹងថាមូលហេតុអីនៅហ្នឹងមិនបាច់ថាប្រាប់ឲ្យដឹងអីហើយដឹងថាហេតុអីហើយហ្នឹងហើយគឺបញ្ជូនវីដេអូទៅកាន់ពិភពលោកដើម្បីឲ្យពុកម៉ែបានឃើញទាំងក្នុងស្រុកនិងក្រៅស្រុកបាទបាទព្រោះដល់តែពេលអញ្ចឹងហើយល្ងាចឡើងគឺមិនទាន់ដល់ល្ងាចយើងរសៀលហើយវាត្រឹមម៉ោងប្រហែលជា 3-4 ហ្នឹងអញ្ចឹងគឺព្រះអង្គចាប់ដើមនៅពេលដែលនិយាយតពីបងគឺព្រះអង្គប្រោះព្រំឲ្យព្រះអង្គចូលទៅកន្លែងប្រជាដីអញ្ចឹងព្រះអង្គនៅចាំតែហ្នឹងឯងឲ្យតែកន្លែងរហ័តទឹករៀបចំរួចគឺព្រះអង្គចេញពីកន្លែងធ្វើប្រជាដីហ្នឹងគឺទៅរៀបចំកម្មវិធីនៅកន្លែងរហ័តទឹកហើយខ្ញុំចាប់អារម្មណ៍ទៅលើការអានេះហៅស្មូតដែរបងស្មូតការស្មូតរបស់ព្រះអង្គថាអត់បានមើលសភៅទេអើកន្លែងស្មូតទេស្មូតនឹងព្រះអង្គមើលប៉ុន្តែពូលពូលហ៎ព្រះអង្គពូលពូលថាប្រវត្តិរបស់ពុទ្ធអញ្ចឹងហ្នឹងព្រះអង្គពូលមានតែពូលប្រវត្តិរឿងរ៉ាវអីផ្សេងផ្សេងអញ្ចឹងកន្លែងពំនូលទាំងអស់ហ្នឹងព្រះអង្គអត់បានមើលសភៅទេបាទហើយព្រះអង្គអត់បានត្រៀមទៀតបាទអត់បានត្រៀមអត់បានមើលសភៅមូលហេតុដែលថាពុទ្ធបរិស័ទមកច្រើនអញ្ចឹងត្រូវទៅប្រោះព្រំពុទ្ធបរិស័ទដើម្បីរំដោះប៉ុន្តែរំដោះអត់ចេញទេប្រោះព្រំហើយមកទៀតប្រោះព្រំហើយមកទៀតដូចឃុំរោមផ្កាអញ្ចឹងដូចចកអញ្ចឹងបាទបាទហ្នឹងហើយចូលរួមកន្លែងនេះបន្តិចពុកម៉ែបងប្អូនយើងមើលសកម្មភាពមួយថ្ងៃនឹងសកម្មភាពរបស់ព្រះអង្គបាទដូចខ្ញុំបានរៀបរាប់មកអញ្ចឹងយើងថារវល់ប៉ុណ្ណឹងយើងធ្វើការងារប៉ុណ្ណឹងយើងថាហត់ប៉ុន្តែព្រះអង្គបាទពី1ម៉ោងទៅ1ម៉ោងសឹងតែរកពេលសម្រាកអត់បានទេជាពិសេសនៅពេលហ្នឹងមនុស្សខ្លាំងច្រើនពេកពេទ្យចាប់ផ្ដើមប្រកាសអាសន្នបាទយើងចាប់អរងថាពេទ្យប្រកាសអាសន្នថាកុំឲ្យមនុស្សមកកោះគឺមានតែអ្នកចេញអត់ឲ្យមានអ្នកចូលទេឲ្យប្រជាការពារទាំងអស់ហ្នឹងគឺបិទច្រកទាំងអស់ឲ្យតែមានមនុស្សចេញទេចូលគឺអត់ឲ្យចូលទេយើងសង្កេតមើលពុកម៉ែបងប្អូនតាំងពីព្រឹករហូតដល់ម៉ោង3បាទព័ត៌មានដែលទទួលបានដែលព្រះអង្គបានប្រកាសហ្នឹងគឺ180,000 នាក់អានឹងពីព្រឹករហូតដល់ម៉ោង8អឺម៉ោង3សំទោស3ម៉ោង3រសៀលហ្នឹង180,000នាក់បាទទាំងលើកោះទាំងនៅក្នុងវត្តពុកម៉ែបងប្អូនអើយរកកន្លែងអង្គុយអត់បានទេច្រើនណាស់រកកន្លែងអង្គុយអត់បានទេអញ្ចឹងបានថាអ្នកខ្លះហ្នឹងគាត់ថាខ្ញុំរៀងហើយគាត់និយាយចឹងរៀងហ៎គាត់រៀងហើយបាទរៀងយ៉ាងម៉េចរៀងម៉េចគាត់ថាឲ្យតែមានកម្មវិធីគាត់ឈប់មកហើយមនុស្សច្រើនបាទបើតាមពិតត្រូវមែនបើសិនជានេះមកថ្ងៃអត់កម្មវិធីពេលខ្លះក៏អាចជួបព្រះអង្គដែរពេលខ្លះក៏អាចជួបពេលខ្លះក៏អត់យ៉ាប់មកកន្លែងហ្នឹងតាបាទគាត់ថាពេលខ្លះជួបពេលខ្លះវាអត់អញ្ចឹងឯងបានថាបើមកនៅក្នុងកម្មវិធីដឹងតែបានជួបអញ្ចឹងបានចេះតែចង់មកនៅក្នុងកម្មវិធីហើយណាមួយហ្នឹងគឺបានធ្វើប៉ុនផងប៉ុន្តែពិបាកដែរច្រើនណាស់ច្រើនពេកយើងថាចូលឆ្នាំ10000នាក់ឯណាចូលឆ្នាំគ្រាន់បែកឆ្ងាយខ្លះថ្ងៃធ្វើពិធីរំដោះគ្រោះពូនភ្នំសាច់ហ្នឹងយើងថាច្រើនណាស់ប៉ុណ្្នឹងបាទប៉ុន្តែនេះពុកម៉ែបងប្អូនអើយឡើងសាហាវបណ្ដោយបើតាមអ្នកខ្លះប្រកាសពលមានក្រោយក្រោយមកទីឬថា300,000ហ្នឹងហើយ300,000 200,000អ្នកជាងហ៎អាចដែរហ្នឹងឥឡូវយើងកលេចមកកន្លែងអ្វីខ្ញុំនិយាយវិញគឺកន្លែងពំនោព្រះអង្គហ្នឹងគឺខ្ញុំចាប់អារម្មណ៍ថាការពលហើយទាំងអស់ហ្នឹងគឺជាការចងចាំព្រោះពាក្យដែលត្រូវណែពលហ្នឹងទីតាំងឯផ្សេងផ្សេងហ្នឹងសិតតែពាក្យពិបាកខ្ញុំស្ដាប់ពីរបីដងខ្ញុំស្ដាប់អត់ចាំហ្នឹង
តែព្រះអង្គពូមកគឺថាត្រូវហើយពេលខ្លះមានខុសខ្លះមានត្រូវខ្លះក៏មិនតែគាត់ថាត្រូវភាកច្រើនត្រូវភាកច្រើនអញ្ចឹងណាហើយព្រះអង្គនៅចងចាំអីរឿងរ៉ាវសាច់រឿងទាំងអស់ហ្នឹងគឺថាអូពិតជាវិសេសវិសាលមែនទែនវិសេសវិសាលមែនចុះបងយល់ឃើញថាម៉េចដែរសម្រាប់ខ្ញុំនៅពេលដែលកម្មវិធីនឹងចាប់ផ្ដើមប្រព្រឹត្តទៅខ្ញុំចេះតែអាណិតជាងគេគឺអាណិតបងហើយអាណិតមួយទៀតគឺអាណិតពុកម៉ែបងប្អូនអញ្ចឹងនៅពេលដែលកម្មវិធីនឹងចិត្តប្រព្រឹត្តប្រទៅគឺខ្ញុំដើរចូលទៅហើយបាទដើរចូលទៅនឹងពុកម៉ែបងប្អូនហើយចង្អៀតនិយាយពីថាអ្នកចូលនៅថាកម្មវិធីនៅអញ្ចឹងអ្នកដែលក៏ដើរចូលទៅគេមិនបិទហ្នឹងហើយគេមិនបិទហើយអញ្ចឹងដើរចូលទៅអញ្ចឹងគេបិទអញ្ចឹងអ្នកចូលហើយនិងអ្នកមកហ្នឹងទៅមកទៅមកក៏អត់បានចូលទៅណាអញ្ចឹងទៅហើយនិងមកហ្នឹងនៅប៉ុណ្្នឹងបាទខ្ញុំដើរចូលទៅសាស៊ីទៅនិយាយថាពុកម៉ែបងប្អូនដែលគាត់ស្គាល់ខ្ញុំណាបាទអូអាយដលអាយដលបានឃើញមុខអាយដលឃើញមែនតែនហើយអ៊ំម្នាក់ហ្នឹងអូខាងក្រៅស្អាតម្លេះអ៊ំមួយទៀតម្ដងគាត់ថាស្អាតអីមុខឡើងដូចខ្ជុងហ្នឹងយើងមិនដបងខ្ញុំអរគុណអ៊ំតែពេលអ៊ំម្នាក់ទៅស្អាតអីទេមកកន្លងដូចខ្ជុងចាំខ្ញុំព្យាយាមដាក់ filter នៅក្នុងវីដេអូនេះឲ្យបងមើលទៅសអតិចណាចាំបាទបាទបាទហ្នឹងហើយមកអេតកុំអេឌីតតែមុខអេឌីតទាំងអស់ទៅចាំទៅព្រួយបងទៅព្រួយទេអូពេលហ្នឹងមិនកៅហ្នឹងពុកមាត់កៅរមាត់អស់អញ្ចឹងណាពុកម៉ែបងប្អូនអើយរៀងសមាមប៉ាតិចណាអញ្ចឹងឲ្យត្រូវនឹងកម្ដៅថ្ងៃពេញទីទៀតអឺល្មមឲ្យត្រូវនឹងសាច់ឈាមរបស់យើងហ្នឹងកូនកាត់ចិនទៀតអោះច្រឡំចិនណែហ្នឹងឯងកូនចិនណែហ្នឹងអាលេងទេខ្មែរសុទ្ធមកបាទអញ្ចឹងទៅគាត់ថាអ៊ំហ្នឹងដូចនិយាយអញ្ចឹងអ៊ំគាត់ថាជួបហើយលោកគ្រូខ្មែរឆ្នាំខ្មែរហើយបើអ៊ំខ្លះហ្នឹងអើលោកគ្រូអើចៅប្រឹក្សាប្អិននេះចៅប្អិននេះអត់និយាយអូឃើញផ្ទាល់ហើយអឺដេកមើល TV ហ៎អាខ្ញុំអត់និយាយជាមួយរឹកម្លេះរឹកម្លេះស្គាល់យើងប៉ុន្តែដល់ពេលហៅឈ្មោះយើងហៅខុសខ្ញុំអត់និយាយជាមួយចិត្តទៅដល់ខូចចិត្តបាទអូបើសិនជាអ៊ំណាដែលគាត់ស្គាល់យើងហើយគាត់ហៅឈ្មោះយើងចំនិយាយពីអពុកម៉ែបងប្អូនរំភើបមែនតើណាខ្ញុំនិយាយត្រង់ខ្ញុំរំភើបមែនតើដល់ពេលស្គាល់យើងហើយហៅឈ្មោះយើងខុសនេះដូចរៀងអត់ចិត្តនិយាយលេងទេតាមពិតមិនមែនថាយើងអត់និយាយជាមួយទេយើងនិយាយដែរប៉ុន្តែនឹងសួរដេញដោគាត់លេងអញ្ចឹងណាហ្នឹងហើយនិយាយពីការធ្វើដំណើរចូលទៅនោះពុកម៉ែបងប្អូនស្គាល់ច្រើនមែនតើហើយទៅមកដូចនិយាយអញ្ចឹងបាទហើយក៏ស្រាប់តែខ្ញុំនៅឃើញតាទេបងបងពូពូមីងមីងអ៊ំអ៊ំទាំងអស់គាត់ខំចូលទៅធ្វើអីបើចូលហើយក៏មិនបានចូលទៅហើយក៏ចេញមកវិញខ្ញុំឈរនៅហ្នឹងបាទឈរនៅពាក់កណ្ដាលខ្ញុំថាបងចូលទៅធ្វើអីនោះចេះទៅមុខបែរចូលអត់ឃើញអ្នកចេញមកទេមកឲ្យទៅក្រោយវិញទៅស្រួលជាងបាទតែបានគាត់ថាអោយចូលទៅអត់រួយទេច្បងឯងមើលណោចូលទៅហើយចាញ់ចូលទៅហើយចាញ់ឆ្វាល់អញ្ចឹងអោយតែជាអៀតផ្លូវគ្នាទេបាទអញ្ចឹងទៅក៏អើអញ្ចឹងគាត់ក៏ឈប់ចូលទៅហើយខ្ញុំគាត់ស្គាល់អញ្ចឹងគាត់ថាអើលោកគ្រូគ្រូខ្មែរត្រង់ខ្មែរអញ្ជើញចូលទៅក្នុង
កាត់បើកផ្លូវឲ្យទេណាយ៉ាដូចមោទនភាពខ្លួនឯងដែរពេលខ្លះអញ្ចឹងក៏ចូលទៅបាទចូលទៅដល់កន្លែងប្រពកម្មវិធីហ្នឹងទៅដល់ក៏ចាប់ផ្ដើមកម្មវិធីហ្នឹងគឺបំណុលដូចអ្វីដែរបងលើកឡើងហ្នឹងគឺថាព្រះអង្គពោលចាប់ធម្មតាយើងដឹងឲ្យព្រឹត្តិការណ៍ដែលនៅក្នុងថ្ងៃវិសាខបូជាគឺមាន3ទី1ថ្ងៃព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងនិងត្រង់បរិណិព្វានទាំង3នេះគឺព្រះអង្គចាប់ផ្ដើមពោលតាំងពីដំបូងឡើយគឺព្រះអង្គប្រសូតព្រះអង្គប្រសូតនៅឯណាថ្ងៃណាអីនឹងបន្ទាប់មកទៀតព្រះអង្គទ្រង់ត្រាស់ដឹងនៅថ្ងៃណាខែណាឆ្នាំណានៅឯណាបាទហ្នឹងហើយហើយក្នុងនោះមានព្រឹត្តិការណ៍អីខ្លះពួកមារមកបច្ចាញ់យ៉ាងម៉េចខ្លះអីយ៉ាងម៉េចខ្លះហ្នឹងគឺព្រះអង្គពោលទាំងអស់ហើយមួយទៀតហ្នឹងគឺពេលដែលព្រះអង្គបរិណិព្វានមានអ្នកណាខ្លះសោកសៅហើយមានអ្នកណាខ្លះដូចថាសោកស្ដាយព្រះអង្គមានព្រះអនន្តអីជាដើមហ្នឹងគឺព្រះអង្គពោលទាំងអស់ហ្នឹងហើយពោលទាំងអស់អញ្ចឹងទៅប៉ងពោបុរោះបាទប៉ងពោបុរោះខ្លាំងមែនតែនហើយនិយាយតាំងពីឈានអីផ្សេងផ្សេងទៀតបាទខ្ញុំមិនចាំអស់ទេប៉ុន្តែទាំងអស់នេះបើសិនជាអ្នកខ្លះពោលអត់ចេញទេបាទពោលអត់ចេញទេហើយប៉ងពោលហ្នឹងក៏ដូចប៉ងមានប្រសងនៃការថាមិនមែនត្រូវ 100% ទេហើយប៉ងក៏មិនបានត្រៀមដោយសារតែប៉ងរវល់ណាប៉ុន្តែប៉ុណ្ណឹងក៏បរោះម៉ាត់ពីមួយពាក្យទៅមួយពាក្យហ្នឹងគឺរំដំមែនតើបរោះមែនតើបាទបរោះមែនតើអញ្ចឹងធ្វើឲ្យពុទ្ធបរិស័ទដែលគាត់អង្គុយស្ដាប់ហ្នឹងគឺស្លងអារម្មណ៍ឲ្យស្ងៀមស្ងាត់ល្អណាស់ខ្ញុំឃើញថ្ងៃហ្នឹងគឺពុទ្ធបរិស័ទគឺមានការស្ងៀមស្ងាត់អត់មានមត់ចេះចាយមានតិចតួចអ្នកខ្លះដែលមិនស្ដាប់ហ្នឹងគឺតិចតួចបាទប៉ុន្តែតិចភាគតិចបាទអញ្ចឹងខ្ញុំចង់ឲ្យកលែងផ្សេងផ្សេងប្រពកម្មវិធីផ្សេងផ្សេងទៀតឲ្យអញ្ចឹងចង់ឲ្យមានការស្ដាប់ដោយយកចិត្តទុកដាក់ហើយគោរពព្រោះព្រះអង្គដឹកនាំកម្មវិធីមិនច្រើនទេភាគច្រើនព្រះអង្គទៅចូលរួមប៉ុន្តែសម្រាប់កម្មវិធីធំធំវិញគឺព្រះអង្គដឹកនាំផ្ទាល់តែម្ដងខ្ញុំឃើញប្រហែលដងដូចជាបុណ្យវិសាខមគ្គបូជាបុណ្យចូលឆ្នាំដែលព្រះអង្គដឹកនាំពិធីកាត់គ្រួសហើយថ្មីៗនេះគឺកម្មវិធីវិសាខបូជាគឺព្រះអង្គដឹកនាំផ្ទាល់ក្រៅតែពីនឹងគឺអាចារ្យអីទេអ្នកដឹកនាំនឹងព្រះអង្គក៏ទៅចូលរួមដែរបាទហើយនៅពេលដែលប្រមូលហ្នឹងហើយគណៈពេលដែលពុទ្ធបរិស័ទកំពុងតែស្លងអារម្មណ៍ស្ដាប់នៅប្រមូលក៏ដូចជាបន្ទាប់ពីប្រមូលទៅដូចជាមានការសោតអីគេហ្នឹងបងគេហៅថាសោតអីហ្នឹងសោតបាត់សារផាញ់សោតស្មូតអីបាត់លើកតុងដាក់តុងអីចឹងទៅដើមចឹងអាហ្នឹងហ្នឹងហើយស្មូតចឹងនៅពេលដែលបងស្មូតទៀតហ្នឹងហើយគោមចាប់ដើមបោះទៅមួយខ្ញុំអង្គុយសម្លឹងទៅមើលគោមពុកម៉ែបងខ្ញុំអង្គុយសម្លឹងទៅមើលគោមរួមជាមួយនឹងសម្លេងសូត្រធម៌បងអារម្មណ៍ពេលហ្នឹងគឺស្ងប់ល្អមែនទែនហើយគោមនឹងហោះទៅដល់ពេលវាហោះច្រើនទៅវាចេញជាជួរជាខ្សែនៅលើមេចឹងណាអញ្ចឹងអាខ្លះណាចេញជាជួរជារូបរាងពេលខ្លះទៅចេញជាអសនេះអសនោះអីចឹងទៅអញ្ចឹងឃើញថាទឹកទីវារីត្រីមួយហ្នឹងគឺសែនមនោរម្យហើយមានអារម្មណ៍ថាយើងទទួលបានអារម្មណ៍មួយដែលស្ងប់ស្ងាត់ទទួលបានអារម្មណ៍មួយដែលមានសុខដុមរមនានៅក្នុងផ្លូវចិត្តរបស់យើងមែនទែនក្នុងមកគណៈពេលដែលព្រះអង្គកំពុងតែស្មូតហើយនឹងពំនោហ្នឹងព្រោះពេលហ្នឹងគឺមនុស្ស8ដល់10ម៉ឺននេះអត់សូវមាត់ទេគឺថាស្ងាត់មាត់ទាំងអស់គ្នាហើយតើតែព្រះអង្គសូត្រចប់ហើយទេទើបបានចាប់ដើមជីវមកវិញមកបាទ
ខ្ញុំសូមនិយាយកាត់កាត់ព្រោះយើងនិយាយយូរដែរហើយខ្ញុំចង់បញ្ចប់វីដេអូរបស់យើងនៅពេលនេះទៀតហ្នឹងហើយបន្តមកទៀតបាទនៅពេលដែលព្រះអង្គចប់ហើយគឺយើងមានការសម្ដែងរបាំប្រពៃណីរបស់ជនជាតិតាមភាគតិចមួយទៀតដែលបងអត់បានថតចេះពុកម៉ែបងប្អូនអត់ថតហ្នឹងដោយសារតែជាប់ copyright ភ្លេងមែនទេរឿងហ្នឹងមួយរឿងមួយទៀតគឺអស់ថ្មលេងអូចុះបើថតឡើង2ម៉ោងហើយມັນអស់ថ្មចឹងម៉េចកាមេរ៉ាលត់ភ្លឹបហើយអូអត់បានចប់កម្មវិធីនឹងទៀតអឺលត់ទៅហើយហើយទូរស័ព្ទហ្នឹងក៏ដូចគ្នាបាទហើយពេលហ្នឹងខ្ញុំបារម្ភមែនទែនខ្ញុំចាប់អារម្មណ៍ទៅលើអាកាសធាតុយើងដឹងស្រាប់ហើយនិយាយពីខាងដើមពេលព្រឹកភ្លៀងពេលថ្ងៃបន្តិចថ្ងៃរះបន្ទាប់មកទៀតភ្លៀងមួយសារទៀតហើយបន្ទាប់នៅពេលដែលចាប់ផ្ដើមកម្មវិធីវិសាខកម្ពុជាដែលព្រះអង្គប្រົບធ្វើហ្នឹងគឺអត់ភ្លៀងទេហើយពេលហ្នឹងគឺចិត្តចប់ហ្នឹងភ្លៀងរយរយបាទមករៀងគេហៅអាចចិញ្ចក់រយរយខ្ញុំថាអោចាប់បាត់កាមេរ៉ាខ្ញុំខ្ញុំរត់ទៅណាទេរត់មិនទាន់ពុកម៉ែបងប្អូនទេជ្រកនៅក្រៅម្លប់កាមេរ៉ាទៅត្រូវទឹកភ្លៀងអំបិលបាត់ចប់ហើយបាទអ្វីអ្វីគ្រប់យ៉ាងគឺជាអ្វីអ្វីបាទប៉ុន្តែចេះមើលអាហ្នឹងវាជារឿងមួយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍តាក់ទងជាមួយនឹងការសម្ដែងនៅរបាំរបស់ជនជាតិដើមភាគតិចនៅលើកោះខ្ញុំនិយាយបញ្ចប់សិនតែខ្ញុំចាប់អារម្មណ៍កន្លែងហ្នឹងតិចអញ្ចឹងបាទនៅពេលដែលព្រឹត្តិការណ៍ព្រះអង្គចាប់ភ្លៀងហ្នឹងអត់មានទេប៉ុន្តែនៅកន្លែងផ្សេងផ្សេងមានភ្លៀងក្នុងគណៈពេលដែលខ្ញុំកំពុងឡាយពួកខ្ញុំផ្សាយផ្ទាល់ឡាយផ្ទាល់អ្នកភ្នំពេញខមមិនថាកំពុងតែភ្លៀងនៅភ្នំពេញបាទខ្ញុំថាអូមួយថ្ងៃហ្នឹងបើសិនជាវត្តចន្ទបយុត្តនារាមមានភ្លៀងមឹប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 មកហ្នឹងមិនដឹងថាអស់លោករកកន្លែងតាណាជ្រកទេបែកភុកហ្មងបាទព្រោះយើងដឹងស្រាប់ហើយវត្តវត្តសតហ្នឹងគឺទៅបតចាក់ដីថ្មីថ្មីហើយបើថាមានភ្លៀងវិញគឺមហាសែនវេទនីហើយឡានក៏ចេញមិនរួចដែរបាទព្រោះឡានវិញណាបើយើងនិយាយពីឡានវិញណាក្នុងដប់ក្នុងព្រៃអីក៏មានឡានទាំងអស់គូថាពេញហ្មងបាទសត្វតឡានអាច្រើនមែនតើអញ្ចឹងបើសិនជាមានភ្លៀងមឹបមឹបមឹបមកគឺចាប់ហើយមហាគ្រប់យ៉ាងគឺត្រូវបានបញ្ចប់នៅហើយឡានបាច់ចេញបើហ្នឹងហើយពុតបោសត្វក៏បាច់កន្លែងរកកន្លែងជ្រកតែជាសំណាងជាសំណាងហ្នឹងហើយនៅពេលហ្នឹងឯងគឺចាប់ផ្ដើមប្រហោះកូនប្រហោះអីខ្ញុំក៏ដើរតម្រង់មកក្រៅវិញអញ្ចឹងទៅបញ្ចប់បញ្ចប់វីដេអូអញ្ចឹងណាហើយរបាំហ្នឹងក៏ឃើញដែរបានតែឃើញទេឃើញរបាំលក្ខណៈជនជាតិដើមភាគតិចបាទធ្វើការបង្ហាញជូននៅលើកោះកោះហ្នឹងគឺកោះគោកធ្លោកហើយខ្ញុំមិនមើលបានច្រើនទេព្រោះបញ្ញាប់រៀងអស់កម្លាំងផងអស់កម្លាំងអញ្ចឹងទៅក៏ចេញមកក្រៅវិញទៅបញ្ញាប់ហើយប៉ុន្តែទៅដល់ឡានក្រោយខ្ញុំទៅដែរបាទទៅជ្រោកអញ្ចឹងមិនថាទៅនិយាយបញ្ចប់ទៅនិយាយរឿងអាកន្លែងថាដល់ឡានក្រោយវាមានមូលហេតុអូមិនបាច់ទេតែលេចង់ដឹងហើយហើយតើតោងជាមួយនឹងការសម្ដែងរបាំនៅលើកោះកោកធ្លោកហ្នឹងហ្មងអាម៉ូតគឺថាចង់និយាយថាប្រអងប្រកែអាយ៉ារោគភ្លៀងហ្នឹងពុកម៉ែបងប្អូនកោកដឹងដឹងហ្នឹងគឺថាការរៀបចំហ្នឹងគឺមើលទៅសែនសាកសមសួនខ្លាំងតែមែនទេបងយើងបាញ់ភ្លើងពត់ឲ្យលើកោះទៅឲ្យសម្ដែងនៅលើកោះហ្នឹងទៅពុកម៉ែបងប្អូនឈរជុំវិញកោះមើលការសម្ដែងនោះអូយទស្សនវិជ្ជាមួយនេះគឺពិតជាស្រស់ស្អាតខ្លាំងមែនតើខ្ញុំមិនអាចបំភ្លេច
ឆ្នាំនេះគឺខ្ញុំពិតជាមិនអាចបំភ្លេចកោះទសុទ្ធនៅក្នុងថ្ងៃវិសាខបូជានឹងបានតែម្ដងសម្រាប់ខ្ញុំផ្ទាល់តែហ្មងណាបាទបាទហើយបន្តមកទៀតគឺថាចប់កម្មវិធីនៅលើកោះទសុទ្ធនឹងទៅមានន័យថាគឺដំបូងគឺព្រះអង្គប្រសិទ្ធីថ្មងព្រោះថាទៅបក់បក់ឆ្នេះហីមែនទេបក់លើឆ្នេះហីពេលហ្នឹងគឺព្រះអង្គបួងសួងសរុបឲ្យទាំងអស់ហ្មង500ម៉ែត្រ4ជ្រុងនៅក្នុងកោះនិង500ម៉ែត្រជុំវិញកោះទសុទ្ធហ្នឹងគឺថាបានសេចក្តីសុខសេមខ្សាន្តរៀងៗខ្លួនឯងពុកម៉ែបងប្អូនបានទស្សនាបាទមានន័យថាអតិថានបាទបរិស្ថានព្រះអង្គមានន័យថាអតិថានព្រះអង្គកំណត់បាទកំណត់ចេះពាក្យកំណត់ហ្នឹងឆ្ងល់ដែរអ្នកខ្លះឆ្ងល់តាមពិតទៅរឿងកំណត់នេះនៅក្នុងពុទ្ធសាសនាមានស្រាប់តែម្ដងឧទាហរណ៍ថាក្នុងវត្តកផែងនេះក្នុងវត្តកផែងដែលយើងកំពុងនៅបើសិនជាសីមាឬក៏ការកំណត់នៅក្នុងថ្ងៃចូលវស្សាណាកំណត់ត្រឹមណាគឺត្រឹមហ្នឹងហើយបាទបាទនៅពេលដែលព្រះអង្គណាដែលនៅខាងក្រៅការកំណត់ហ្នឹងនឹងដាច់វស្សាហ្មងអូអញ្ចឹងណាអញ្ចឹងការកំណត់ហ្នឹងមិនមែនថាហេព្រះអង្គចេះកំណត់អីអាហ្នឹងជាការអតិថានគឺជាការប្រតិស្ថានរបស់ព្រះអង្គទេព្រះអង្គអ្នកកំណត់អញ្ចឹងអ្នកនៅពេលដែលព្រះអង្គកំណត់ប៉ុណ្ណាគឺប៉ុណ្ណឹងហើយគឺនៅលើពាក្យរបស់យើងកំណត់តែអញ្ចឹងការចូលភាសាដូចគ្នាតែកំណត់ថាត្រឹមរបងវត្តខាងក្រោយត្រឹមណាអញ្ចឹងនៅពេលឧទាហរណ៍ថាព្រះអង្គដែលកាន់ភាសានៅក្នុងនោះព្រះអង្គទៅនៅក្រៅពេលមិនទាន់ថ្ងៃអរុនរះទៅនៅក្រៅដល់ពេលនៅក្រៅទៅសត្វថ្ងៃរះផុតមកដាច់ភាសាបណ្ដោយអូបាទប៉ុន្តែកំណត់គឺកំណត់មានសីមាមានអីគេត្រឹមត្រូវណាបាទមានសីមាមានអីត្រឹមត្រូវមិនចេះតែកំណត់ទេបងចេះតែកំណត់បានអញ្ចឹងអត់អាចទេពោះមិនបើសុខខ្មែរបាទអត់មានអង្គពីដើមឡើយមានព្រះអង្គខ្លះលោកកំណត់មកចាក់ក្បាលបាទពីពុបលោកទៅណាក្បាលអត់ចេះដាច់ភាសាទេទៅចឹងទៅបាទនិយាយរឿងកំណត់នឹងតិចហើយនឹងឲ្យតាកតងជាមួយនឹងបងបញ្ចប់ហើយណាកន្លែងហ្នឹងណាបញ្ចប់ត្រឹមកម្មវិធីកំណត់ហ្នឹងប៉ុន្តែដោយខ្ញុំទៅឡានយឺតក្រោយបងដោយសារអញ្ចឹងខ្ញុំដើរមកក្រៅដើរមកមកខ្ញុំស្មានតែព្រះអង្គបានសម្រាកហើយមែនណាម៉ោង9ជាងហ្នឹងប្រោះព្រំពុទ្ធបរិស័ទក្នុងវត្តអូមិនតិចជុំឯណាហើយខ្ញុំដើរមកហ្នឹងខ្ញុំថាបញ្ចប់វីដេអូហ្នឹងក្នុងវត្តហ្នឹងចេញមកឡានមកក៏ចេះតែលោកគ្រូបងដល់ណាហើយអូខ្ញុំអត់ដឹងទេពុកម៉ែបងប្អូនលោកងាកទៅឆ្វេងដើរមកបន្តិចលោកគ្រូបងដល់ណាហើយបងមកអត់បងចេញពីកោះហើយបងមិនដឹងដល់ណាទេសັບតាដើរមកសតោះបងនៅពីមុខខ្ញុំហើយចាំកាលសំថតថតទៀតថតទៀតអញ្ចឹងមិនមកយឺតហ្នឹងហើយពី3ជប់នឹងទៀតក៏ម៉ោង9ជាងពុកម៉ែបងប្អូនបានបងសង្ឃឹមហើយនឹងគ្រូរៀនដេលីទេទៅខ្ញុំកាលណាបានមកគេចាំយូរហើយគេចាំយូរហើយនិយាយអាសំដីនឹងតិចមកបងកាលណាបងមកចុះបងនិយាយកុំហកទេបងពុកម៉ែបងប្អូននិយាយពីមុខកាមេរ៉ានិយាយពីល្អនោះនិយាយពីឆាតមកខ្ញុំសំលេងមានទេយាកជាគ្នាចាក់ទៅលេងទៅអក្រូរៀនដេលីវិញណែណែចាំយូរណាស់តាឥឡូវយើងចាប់វីដេអូយើងទៅបាទហើយដល់វគ្គស្ទះឡើងអូកូមែនតើណាបាទអឺលឿនអាចថតភ្លៀង
អញ្ចឹងនៅពេលយើងចេញឡានមកហ្នឹងគឺថាមានស្ទះមានអីទម្រាំតែចេញរួចទៀតអញ្ចឹងទៅបាទទម្រាំតែយើងចេញរួចហ្នឹងនេះហើយព្រូឡានបាទមែនព្រូឡានអ្នកសម្រួលចរាចរណ៍សម្រួលចរាចរណ៍អញ្ចឹងឥឡូវយើងគិតថាវីដេអូរបស់យើងសូមបញ្ចប់ត្រឹមហ្នឹងតែម្ដងទៅណោះទៀតទៀតបញ្ចប់ត្រឹមធ្វើចេះខ្ញុំនៅឃើញថាមកក្រោយគេហើយពុកម៉ែបងប្អូនព្យាយាមសម្រួលអារម្មណ៍ពួកគាត់ដែលគាត់ចាំយើងណាខ្ញុំធ្វើឲ្យយ៉ាយឡានហុយស្ទះឡានពុកម៉ែបងប្អូនប្រហែលជា1គីឡូដីប្រហែល1គីឡូដីណាពួកឡានច្រើនមែនតើហុយស្ទះបាច់និយាយរឿងស្ទះគឺខ្ញុំជួយសម្រួលជាមួយបលិះបលិះគាត់ឡងហត់មែនតើគាត់ច្រកបាយជង្គង់ចឹងហើយខ្ញុំជួយសម្រួលចុះឡើងចុះឡើងបានឡានចេញហើយដើររហូតដល់រៀងសាលាបានខ្ញុំចូលឡានបាទបន្ទាប់ពីនឹងមកស្អែកឡើងភ្លៀងបុបបុបបុបខ្ញុំតែអាយុនឹងបើសិនជាភ្លៀងវិញឆ្ងាញ់ហ្មងហ្នឹងហើយបញ្ចប់ត្រឹមហ្នឹងចឹងបាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវនេះយើងសន្មតថាវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយដោយសារតែភ្លៀងគោខ្លាំងហើយបាទកំតនអាលបាទអញ្ចឹងបើសិនជាការនិយាយរបស់ពួកខ្ញុំមានលើសលួសខ្វះខាតកុសឆ្គងសូមខន្តីអភ័យទោសពុកម៉ែបងប្អូនពីចម្ងាយហើយសូមអរគុណច្រើនសម្រាប់ការគាំទ្រកន្លងមកហើយយើងពួកយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលាเรียงเมาส์